តើអ្នកទាំងអស់គ្នាទំព័រទី5ណាអឺទំព័រទី5ចំណុចទី1ណា Shocking AC ណាអញ្ចឹង Shocking AC とは貯金を貯めて人が病気にならないこと、怪我をしないことねអញ្ចឹងដូចម្ដេចដែលហៅថា Shocking AC ណា Shocking AC គឺជាអឺអនាម័យចំណីអាហារណាអញ្ចឹងស្អីទៅអនាម័យចំណីអាហារគឺអ្នកញ៉ាំចំណីអាហាររបស់យើងហ្នឹងគាត់អត់ឈឺហើយអត់មានរបួសមានអីណាតែប៉ុណ្្នឹងឯងខាន់តាន់ណាអញ្ចឹង Shocking AC の基本は次のようなの行動ですអញ្ចឹងនេះគឺជាចំណុចទូទៅនៃអឺនៃសកម្មភាពរបស់អឺអនាម័យចំណីអាហារហ្នឹងណាទីគីហុងណាជាទូទៅណាចាំផ្លែតូគីហុងですសាគឺអានេះណាគីហុងជាទូទៅណាគីហុងជាទូទៅណាគីហុងនេះណែអរលួចបកលើលើហ្នឹងតិចណាលើអាសភៅហ្នឹងលឿនណាណាអានេះក៏មានចែកនៅក្នុងក្រុមដែរណាមិនអីទេណាតែអ្វីដែលសំខាន់លួចបកខ្លួនឯងណាឆាប់ចេះឆាប់ចាំណាអឺសគីហ្នឹងគឺបន្ទាប់ណាសគីបន្ទាប់នេះអញ្ចឹងមានសុវត្ថិភាពចំណីអាហារមានចំណុចបន្ទាប់បន្តបន្ទាប់ដូចតទៅណាខណ្ឌតាន់ណាខូដូសកម្មភាពណាមានសកម្មភាពដូចបន្តបន្ទាប់ណាទី1 ថេអូអារ៉ៃណាថេអារ៉ៃអូសរុណាលាងដៃនេះថេអារ៉ៃអសនេះអាសាឃើញណាណាខូដូតារាស៊ីសេកツណា次ខូដូเทบุกโรចុំញ៉ាំមានអញ្ចឹងអូអានេះខុសពីសភៅចាំងណែថេអារ៉ៃសរុណាណាបកនៅនេះមកបកនៅនេះបកនៅណានេះបកក្រុមនេះណាខូដូនេះថេអារ៉ៃនេះអានេះបកថាប្រែថាលាងដៃនេះអក្សរនេះអក្សរអារ៉ាវនេះអាសាឃើញណាណាខាន់ជីនេះត្រូវតែចេះណាខាន់ជី N3 N4 អីណា N3 N4 នេះនេះអារ៉ាវអារ៉ាវនេះឬក៏អារ៉ៃម៉ាសនេះហេម៉ាស់ K ហើយនេះ K អានេះប្រែថាលាងណាសារ៉ាអូអារ៉ៃម៉ាស់ណាសារ៉ាខាន់ជីណាបាច់ខាន់ជីកម្មកម្មសារ៉ាអូអារ៉ាវនេះអានេះប្រែថាម៉េចលាងចានអីតែក្នុងមេរៀនយើងយើងមានពាក្យថាគីកៃនេះណាយើងមានពាក្យថាគីកៃគីកៃអូអារ៉ាវនេះណានាមអូអារ៉ាវនេះតែយើងអានេះប្រែថាលាងម៉ាស៊ីនណាណាលាងម៉ាស៊ីនអានេះអានថាគីកៃណាអត់អីទេណា ហើយ ពាក្យនេះគួរឲ្យចេះណាពាក្យចឹងចឹងណាអារ៉ាវនេះគីកៃអូអារ៉ៃម៉ាស៊ីននេះអានេះតិចទៀតយើងនឹងរៀនពី Go S Katsudo ថានៅក្នុងអារ៉ាវនោះវាមាននៅក្នុង Go S Katsudo នេះអឺសាគយោហ្វុគុណាសាគយោហ្វុគុយើងបកនៅលើហើយណានៅណានេះនៅខាងលើយើងមានយើងមានមួយឈុតណាសាគយោហ្វុគុណាបកម្ដងទៀតហ៎ណាសាគយោហ្វុគុណាសាគយោហ្វុគុបញ្យល់ដែរដែរណាអាសាគយោនឹងអាសាចាញ់ជាងគេណា តកយោហ្វឹកអាវនេះធ្វើការ ធ្វើការហ្នឹងសាគយោហ្នឹងគឺការងារណាការងារទូចទូចល្អិតល្អិតនៅតាមផ្នែកដែលយើងធ្វើហ្នឹងយើងហៅថាសាគយោនេះអូខេហ៎ដូចថាដាក់បាយចូលប្រអប់មួយថ្ងៃដាក់បាយចូលប្រអប់ហ្នឹងយើងហៅថាសាគយោនេះម៉ូរីស្កេអឺគីរុនេះនេះគឺអូគីរុហាន់សាច់មួយថ្ងៃហ្នឹងយើងហាន់តែសាច់នឹង8ម៉ោងណាសាសាគយោដែរណាឬក៏ផ្សេងគេទៀតច្រើនណាស់ណា បិទសៀលណាមួយថ្ងៃមួយថ្ងៃបិទសៀលហ្នឹងក៏សាកយោដែរពិនិត្យរបស់ណាថែនថែងកែនណាថែងកែនមួយថ្ងៃមួយថ្ងៃពិនិត្យតែរបស់ហ្នឹងក៏សាកយោដែរណាចឹងសាកយោហ្វុគឹណាសាកយោឆៈសាកយោជោណាមនុស្សកន្លែងធ្វើការកៅអៅធ្វើការណាសាកយោការងារណានៅលើមានមួយឈុតដែរណាត្រូវហ៎អាទិត្យមុនណា そうですね。 ទូកូកូនេះទូកូណាសាកយោហ្វុគឹសាកយោជោសាកយោឆៈសាកយោឈឺណាកំពុងធ្វើការអ្នកធ្វើការកន្លែងធ្វើការណា仕事の場所ね簡単ねអានេះគីកៃអូរ៉ាវណាលាងម៉ាស៊ីនណាសាកយោហ្វុគឹតាមពិតមិនបាច់បកឯនៅលើមានណាកុំឲ្យធ្ងន់សភៅអូខេហ៎手袋を正しく着用する手袋ស្រោមដៃណា手袋អត់បកឯណានាមណា手袋ណាស្រោមដៃណា正しくមកពីពាក្យថា正しណាត្រឹមត្រូវណាណាមេរៀនយើង正しくណាអានេះមកពីពាក្យមកពីអ៊ីខេយ៉ូស៊ីលុបអ៊ីចោលដាក់គឹណាអូខេហ៎ はい。អានេះគុណនាមណាអានេះទៅជាគុណកិរិយាសព្ទវិញណាលុបអ៊ីចោលណាយើងដាក់គឹវិញណាថាដាឈគឺណាថាដាស៊ីបូកនាមណាពិបាកនេះតិចណាថាដាស៊ីថាដាស៊ីថាដាស៊ីណានេះអឺこれは正しいអាហ្នឹងត្រឹមត្រូវ正しく着用する正しく方法を教えるណាប្រាប់ចំណុចដែលត្រឹមត្រូវថាដាស៊ីហូហូនេះអឺវិធីដែលត្រឹមត្រូវនេះហូហូចេះណា ใช่はいใช่ អត់អានេះថាថាដាស៊ីហូហូនេះអានេះវិធីត្រឹមត្រូវនេះអូខេអ្នកដែលមានកម្រងរៀនលេខ2គួរតែរៀនអាហ្នឹងឲ្យថ្នាក់ល្អណាកុំរៀនដើម្បីជាប់ណាអូខេលេខ2មករៀនសារឡើងវិញទៅដែរណាបើចេះពីឥឡូវទៅចេះទៅទៀតណាអូខេអានេះថាដាឈគឺគុណកិរិយាសព្ទណា正しく着用する着用するនឹងពាក់ណានៅលើយើងសរសេរហើយណា着用するនេះបកឲ្យម្ដងទៀតណា着用するនេះ着用するអានេះយើងប្រើថាពាក់ណានៅលើក៏យើងមានដែរណានេះមកពាក្យថាគិរឹណាកូកូណាពាក្យដែរដែរឃើញទេឃើញអត់服を着用するអានេះអត់មានបតោកណាកតាកណាអញ្ចឹងណា服を着用するណាマスクを着用するណាពាក់ពាក់មួកពាក់ម៉ាស់ណាពាក់ម៉ាស់អឺពាក់កៅអៅណាឆាក់យោពាក់ណាអឺបន្ទាប់មកសេកេតស៊ណាសេកេតស៊នេះពិបាកបន្តិចណាអិនមួយណាសេកេតស៊ស្អាតណាសេកេតស៊អូខេស្អាតណាសេកេតស៊នេះគឺផ្នែកមួយរបស់ Go S ណាអានេះបើគិតថាអិនមួយណាពាក្យនេះខាន់ជីហ្នឹងណាអិនមួយណា energy ណាអូអានេះ energy ណាគីយយអឺកេតស៊នេះបាន energy ណាអូខេ はいអានេះពាក្យកលឹះណាពាក្យកលឹះនេះសេកេតស៊ណាសេកេតស៊ភាពស្អាតណាសេកេតស៊ណាសេតប៊ីអឺកន្លែងនេះយើងពិបាកបញ្យល់បន្តិចណាសេតប៊ីហ្នឹងស្អីបើបកឲ្យចំថាបរិក្ខារណាសម្ភារៈនៅក្នុងរោងចក្រហ្នឹងយើងហៅថាសេតប៊ីណាបរិក្ខារណាគីកៃឧបករណ៍គីគឹអឺគីកៃម៉ាស៊ីនណាសំទោសបើគីគឹហ្នឹងលក្ខណៈឧបករណ៍តូចតូចណាសេតប៊ីណាអឺឧបករណ៍បរិក្ខារណា នៅក្នុងក្រុមហ៊ុនហ្នឹងយើងហៅថា 設備 ណា maintenance អឺ 機械 ម៉ាស៊ីនយើងចេះណា 機械 អត់បកទេណាពាក្យថា 機械 ណា 機械 ម៉ាស៊ីនហើយចុះមកនេះមិនខ្ញុំបកទៅដល់ណាដល់ណីចឹងបកហ្មងណាអ្នកអត់ចេះច្រើនណាមើលទៅហ៎អ្នកខ្លះដឹង 機械 ហ្នឹងអីណា បក先生 機械 ណាម៉ាស៊ីនណាអានេះប្រែថាម៉ាស៊ីនណាយើងនៅកន្លែងធ្វើការយើងកន្លែងណាក៏មានម៉ាស៊ីនដែរនៅជប៉ុនណាណាហ៎ទោះបីតែកសិកម្មក៏គេមានម៉ាស៊ីនដែរណាណា 機械 ណា OK មិនថានៅកន្លែងណាក៏មានម៉ាស៊ីនដែរណាម៉ាស៊ីនដេរម៉ាស៊ីនកសិកម្មម៉ាស៊ីនច្រូតស្រូវម៉ាស៊ីន workshop ស្អីគឺក៏ម៉ាស៊ីនដែរស្រុកជប៉ុនណា 機械 ណា OK អឺមួយទៀត道具 ណា道具 ណា 道具 នេះឧបករណ៍តូចតូចណាពួកអាឧបករណ៍ដូចដូចចានដូចឆ្នាំងអីហ្នឹងគឺ 道具 ជ្រុញផ្ទះអីហ្នឹងនៅក្នុងរោងចក្រណាណាណាឧបករណ៍ប្រើប្រាស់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 ណាឧបករណ៍ប្រើប្រាស់នៅក្នុងរោងចក្រគឺសើ 道具 OK ផ្ទះឆ្នាំងចានអីកំបិតអីហ្នឹងណាណា 道具 道具 អី 器具 ណានៅដូចគ្នាណាពាក្យហ្នឹងណា គ្រាន់តែបើបកឲ្យចំមែនតើណា 道具 នោះមានទាំងសោមានទាំងអីទៀតណាបកឲ្យចំមែនតើអានេះ 機器 នេះគឺអក្សរចានអក្សរឆ្នាំងអីណាយើងពិបាកបែងចែកដែរដោយសារតែយើងមិនមែនជនជាតិជប៉ុនណាខកយើងរៀនឲ្យដឹងដឹងថា OK អាហ្នឹងបកថាឧបករណ៍ណា OK 原材料 ណា 原材料 原材料 វត្ថុធាតុដើមតើមានយ៉ាងណានេះខ្ញុំបកដល់ណាដល់ណីណា 食品 នេះដដែលដដែលណាណាមកពាក្យថា 食べる ហើយ 品 នៅលើមិញគឺបកថាអាហារណា 原材料 វត្ថុធាតុដើមណាអឺស្អីទៅវត្ថុធាតុដើមណាអឺ 原材料 តួស្អីទៅហៅថាវត្ថុធាតុដើមណាណាអឺគឺដោយអក្សរខ្មែរអញ្ចឹងគឺវត្ថុហ្នឹងវានៅដើមណាវានៅដើមគេណាអឺឧទាហរណ៍ថាអឺទឹកស្អ៊ីវចុះទឹកស្អ៊ីវធ្វើពីអីគេ ទឹកស្អ៊ីវធ្វើពីអីធ្វើពីសៀង ហ៎ ធ្វើពីសណ្ដែកសៀង ធ្វើពីសណ្ដែកសៀងអញ្ចឹងសណ្ដែកសៀងហ្នឹងគឺ ជាវត្ថុធាតុដើម វត្ថុធាតុដើមណា OK ហ៎យ៉ាត់បែងចែកខុសគ្នាណា OK អុយ ទឹកស្អ៊ីវវត្ថុធាតុអឺទឹកស្អ៊ីវធ្វើពីសណ្ដែកសៀងអញ្ចឹងសណ្ដែកសៀងណាអានេះវងកញ្ចក់ចេះអត់ត្រូវណាចេះវិញមិនត្រូវសណ្ដែកសៀងណាអញ្ចឹងសណ្ដែកសៀងនេះគេយកធ្វើអីគេខ្លះអានេះវត្ថុធាតុដើមណាសណ្ដែកសៀងនេះណាយកធ្វើទឹកស្អ៊ីវណានៅក្នុងវប្បធម៌ជប៉ុនណាណាទឹកស្អ៊ីវថាម៉េចទឹកស្អ៊ីវជប៉ុននោះ អុយយឺ 醤油 ណាខុសជាតិគ្នាណា醤油 ណាអីទៀតណាត់តូនេះស្គាល់ណាត់តូអត់ ណាតោសៀងជប៉ុននេះសេ សៀងហ្នឹងហើយស្តៀងសៀងខ្មែរយើងដែរប៉ុន្តែសៀងវាស្អិតស្អិតណា មិនខ្លាយខ្លាយ ណាអន្តាយអន្តាយណាពិបាកញ៉ាំក្លិនទៀតណាណាត់តូស្អីគេទៀតអឺធូនយឺណា ធូហ្វូ អូហ្វឺ ធូហ្វូនេះធូនយឺណាធូនយឺអានេះអឺទឹកសណ្ដែកណាណាទឹកសណ្ដែកធូនយឺណាធូហ្វឺក៏នេះដែរណាជប៉ុនញ៉ាំសណ្ដែកសៀងច្រើនណាស់វប្បធម៌ជប៉ុន80%នៃសណ្ដែកសៀងគឺនាំចូលហើយនៅផ្សារមានលក់ឯសណ្ដែកសៀងមានចាប់អារម្មណ៍អត់ជប៉ុនញ៉ាំសណ្ដែកសៀងច្រើនជាងគេប៉ុន្តែមានលក់នៅលើទីផ្សារទៅផ្សារ ទូចទូច ហ៎ ឃើញកញ្ចប់ទូចទូច ហ្នឹងហើយចង់ទិញសណ្ដែកសៀងមកធ្វើទឹកសណ្ដែកឯងក៏រៀងពិបាកដែរណាណាពិបាករកណាសាមកមកអត់មានទេ តែជប៉ុនជនជាតិជប៉ុនញ៉ាំសណ្តែកសៀងច្រើនជាងគេណាសូយឺសូយឺបើនិយាយពីស៊ូស៊ីវិញគឺចុចមួយថ្ងៃមួយថ្ងៃនឹងប្រហែលលានដបទេជនជាតិជប៉ុនហូបសូយឺណាណាបើស៊ូស៊ីមួយថ្ងៃមួយថ្ងៃនឹងប្រហែលអ្នកអង្គហូបណាណាតូក៏រាប់ប្រចាំធូហ្វឹធូញឺក៏ហូបប្រចាំណាជនជាតិជប៉ុនចូលចិត្តញ៉ាំសណ្តែកសៀងច្រើនណាវប្បធម៌ជនជាតិជប៉ុនណាអ្វីដែលច្រឡំអ្នកទាំងអស់គ្នាច្រឡំច្រើនគឺឆូមីឌីយ៉ូណាអានេះអានថាឆូមីឌីយ៉ូណាអានេះយើងប្រែថាគ្រឿងទេសណាអឺដឹងប្រែអញ្ចឹងត្រូវអត់ទេណាស្ករអំបិលប៊ីចេងអីហ្នឹងគឺឆូមីឌីយ៉ូអូខេហ៎ អូយ គ្រឿងគ្រឿងទេសគ្រឿងបន្ថែមរសជាតិណាត្រូវអត់ខ្ញុំអត់សូវចេះខ្មែរដែរណាណា ត្រូវទេទេត្រូវហើយ អឺណាអញ្ចឹង Gen Zaidio ហើយឆូមីឌីយ៉ូខុសគ្នាណាគ្រឿងទេសហើយវត្ថុធាតុដើមអ្នកខ្លះច្រឡំគ្នាណាអ្នកខ្លះច្រឡំថាវត្ថុធាតុដើមហ្នឹងគឺស្ករអំបិលប៊ីចេងអីណាអាហ្នឹងក៏វត្ថុធាតុដើមដែរមែនទេណាណាដូចថាសណ្តែកចេះតែធ្វើសណ្តែកសៀងអាហ្នឹងមិនសណ្តែកនេះណាអូខេអត់អីទេណាអាហ្នឹង អូខេសិនសេ អឺយ៉ាត់ច្រឡំគ្នាណាឆូមីឌីយ៉ូហើយ Gen Zaidio ណាណាអឺវត្ថុធាតុដើមនេះអាចប្រឡាក់អាចអីណាអាចមេរោគច្រើនណា Gen Zaidio ណាអត់ទាន់ចំអិនហើយទេណាពីច្រើនប្រឡាក់អាចជាដលងអាចជាបន្លែក៏មានដែរវត្ថុធាតុដើមណាដលងឧទាហរណ៍ក្រុមហ៊ុនហ្នឹងគាត់ផលិតដលងឈីបចុះអាដលងស្រួយស្រួយយោអានំដលងប្រអប់ប្រអប់អឺប្រវែងវែងណាស់ណីយោ Mr Potato អីយោហ៎អាហ្នឹងអឺដលងគឺជាវត្ថុធាតុដើមរបស់ក្រុមហ៊ុនគាត់ណាអញ្ចឹងវាអាចមានប្រឡាក់មានអីណាមានមេរោគច្រើននៅក្នុងវត្ថុធាតុដើមហ្នឹង បាទសូ អី ម ណាកន្លែង ទោ នេះណា សដែលខ្ញុំចូលយឺតបាទ អត់អីទេបងអត់អី Gen Side ណាវត្ថុ តែ ធាតុដើម សូមទោសខ្ញុំមកយឺតទេ អត់អីទេបងអត់អីអឺ Gen Side វត្ថុធាតុដើមណាណាឆូមីឌីយ៉ូណាជីកោណាផ្សេងគ្នាអឺគីកៃដូគឺស្កៅ Gen Side ណាគីម៉ាតាអុនដូណាអញ្ចឹងអឺគីម៉ាតាអុនដូទេហូកាន់ស្រឿណាគីម៉ាតាហ្នឹងគឺអ្វីដែលបានកំណត់ណាអានេះប្រាក់បកគីម៉ាតាសភៅយើងណាអានេះគីម៉ាតាអ្វីដែលបានកំណត់អានេះមកពីពាក្យថាគីម៉ាឬណាមកពីពាក្យថាគីម៉ារីម៉ាអានេះគីម៉ាឬអានេះត្រូវបានត្រូវបានកំណត់ត្រូវគីម៉ាឬណាត្រូវបានកំណត់គ្រាន់តែមួយទៅសេជាទម្រង់បច្ចុប្បន្នតែមួយទៅសេជាទម្រង់អឺអតីតកាលណានេះអូខេអូនដកសីតុណ្ហភាពណាអ៊ីជីដូនីដូសាន់ដូហ្គូដូយឺដូយឺដូណាអូនដូណាសីតុណ្ហភាពណាជប៉ុនប្រើដូណាហូជូវ៉ាណាន់ដូដេស្កាកម្ពុជាវ៉ាអាត់ស៊ុយដេស្កាណាន់ដូដេស្កាណាអឺហ្គូដូទុកអានេះណាកម្ពុជាអាស៊ុយនេះសាន់យឺហាជីដូណាហូជូវ៉ាសាមួយដេស្យ៉ូនីដូណាអូខេអឺជាទូទៅរោងចក្រនៃសីតុណ្ហភាពគឺ13យឺសាន់ដូការ៉ាយឺហាជីដូណាដៃតៃណាជាទូទៅប៉ុណ្ណឹងណានៅក្នុងសីតុណ្ហភាពនៅក្នុងរោងចក្រណាអញ្ចឹងបើរោងចក្រខ្លះបើសិនបើកន្លែងគាត់ត្រជាក់គាត់ប្រាប់ថាកូកូណូខូជូវ៉ាសាមួយដេស្យ៉ូរោងចក្រហ្នឹងត្រជាក់ណាស់ណាស៊ីកតូឌីគីឬស៊ីកតូវ៉ាដៃជូបឺណាអឺស៊ុយសានកាកូឯត្រជាក់ត្រជាក់ណាអឺនេះគឺណានេះគឺកាកូមកក៏ត្រជាក់ដែរណាកន្លែងសាច់កន្លែងនេះត្រជាក់ណាជាទូទៅអូខេហ៎ដកដកណាហូកាន់ហ្នឹងគឺរក្សាទុកណាហូកាន់នេះអឺអញ្ចឹងបកមកវិញណាមើលបកហើយយើងមើលអាខ្លីវិញថា ជាទូទៅអនាម័យយើងធ្វើម៉េចទី1យើងលាងដៃណាលាងដៃណាទី2យើងពាក់កៅអៅបានត្រឹមត្រូវណាហេតុអីកៅអៅត្រឹមត្រូវវាអនាម័យដែរព្រោះអត់មានជាប់ធូលីអត់មានជាប់សត្វល្អិតអត់មានជាប់អីណាអូខេហ៎អត់មានធ្លាក់សក់ធ្លាក់អីមកណាយើងពាក់អត់ត្រឹមត្រូវធ្លាក់សក់ណាទី3ណាសេកាត់ស៊ឺសេតប៊ីគីកៃគីគូណាដូស្កៅណាដូស្កៅណាសេកាត់ស៊ឺនឹងគឺស្អាតណាយើងប្រើឧបករណ៍ស្អាតអីស្អាតអាហ្នឹងយើងធ្វើម្ហូបក៏ស្អាតដែរបើកបិតយើងប្រឡាក់អត់លាងហ្នឹងប្រឡាក់សរសាច់ហើយយើងយកមកកាត់បន្លែកាត់អីវិញមិនអាសាច់ហ្នឹងជាប់បន្លែហ្នឹងអាហ្នឹងវាអត់អនាម័យណាចុងក្រោយគឺវត្ថុធាតុដើមល្អណាដើម្បីបានម្ហូបដែលល្អយើងត្រូវមានវត្ថុធាតុដើមដែលល្អដែរណាណាអូខេកន្លែងហ្នឹងគ្រាន់តែគេហងឯណាគ្រាន់ជាទូទៅណាថាធ្វើបែបហ្នឹងធ្វើខ្លីៗបែបហ្នឹងមានអនាម័យចំណីអាហារណា Sugar King AC ណាមានពាក្យចង់បកហ៎អត់ទេណាហ៎អត់មានទេណាទៅទៀតណាこのようなどんな食品を作る時もねこのようなねដូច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 ហ្នឹងណាこのようにこのようなねដូចដូចដូចបែបហ្នឹងណាどんな食品を作る時もねទោះជាយើងធ្វើម្ហូបមិនក៏ដោយណាどこの作業でも共通して行われている基本的な衛生管理を一般衛生管理と言いますអញ្ចឹងអាហ្នឹងយើងហៅថា一般衛生管理ណាどんな食品を作る時もねទោះជាផលិតម្ហូបបែបណាក៏ដោយទោះជានៅកន្លែងណាក៏ដោយណាどこの作業場でもね共通ណាគឺរួមណារួម共通ហ្នឹងគឺជាចំណុចរួមណាអេតោអី共通ណាដូចគ្នាណាឬក៏រួមណាមានន័យថាចំណុចទាំង4ខាងលើហ្នឹងគឺជាចំណុចរួមរបស់អនាម័យចំណីអាហាររោងចក្រណាក៏ត្រូវធ្វើចឹងដាច់ខាតណាអ្នកឯងមិនថាផលិតបិនតូផលិតអីផលិតអីផលិតអីអត់ដឹងទេណាដូកណូសាគីយោជូដេម៉ូណាសាគីយោជូគឺកន្លែងការងារណា仕事の場所ねどこの仕事の場所でも同じですអាហ្នឹង簡単な日本語ណាអូខេតួកន្លែងណាក៏ដោយក៏ត្រូវធ្វើអញ្ចឹងដែរអាហ្នឹងហើយយើងហៅថាអ៊ីប៉ាន់អេសេខាន់ឌីគឺជាការគ្រប់គ្រងអនាម័យជាទូទៅណាណាគេក៏អនុវត្តអនាម័យទូទៅនឹងដែរណាអូខេអត់អ៊ីប៉ាន់អេសេខាន់ឌីនេះពាក្យបច្ចេកទេសណាអ៊ីប៉ាន់អេសេខាន់ឌីណាអូនេះអត់ស្អាតទេអឺចាប់ហើយណាអ៊ីប៉ាន់អេសេខាន់ឌីទុយម៉ាស់ការគ្រប់គ្រងអនាម័យជាទូទៅណាការគ្រប់គ្រងអនាម័យជាទូទៅណាអ៊ីប៉ាន់អេសេខាន់ឌីខាន់ឌីគ្រប់គ្រងបកពីក្រោយមកមុនណាការគ្រប់គ្រងអនាម័យជាទូទៅណាអ៊ីប៉ាន់ហ្នឹងជាទូទៅដែរណាគីហុងមកអូណាជីណាអ៊ីប៉ាន់តេគីនីណាគីហុនតេគីនីណាគីហុនតេគីនីជាទូទៅណាណាអត់អីទេណាកន្លែងនេះ ហើយ អឺអត់អីទេថ្ងៃហ្នឹងរៀនតា Go S ហ្នឹងរៀនឡើង8ណាថ្ងៃហ្នឹងរៀនតាមមួយចំណុចនេះណា Go S ណា一般衛生管理では次の重要ことが重要ですការគ្រប់គ្រងអនាម័យគឺមានចំណុចសំខាន់ដូចខាងក្រោមណាដឹងសភៅដូចគ្នាអត់ទេណាដូចគ្នាណាទី1 Go S ណាទី2施設設備器具などの衛生管理ですគ្រប់គ្រងអនាម័យឧបករណ៍ណាសាគយោชาの衛生管理ですគ្រប់គ្រងអនាម័យបុគ្គលិកណាអនាម័យអ្នកធ្វើការណាណាអ្នកឯងលាងដៃលាងអីអត់អ្នកឯងពាក់អាវត្រឹមត្រូវអត់ណាដល់ពេលចុងក្រោយគឺ Genzadio 食品衛生管理ណាវត្ថុធាតុដើមការគ្រប់គ្រងវត្ថុធាតុដើមណាអញ្ចឹងនិយាយឲ្យខ្លីថាទី1យើងត្រូវចាំថាវា Go S ទី2យើងគ្រប់គ្រងឧបករណ៍ទី3យើងគ្រប់គ្រងមនុស្ស ទី4យើងគ្រប់គ្រងវត្ថុធាតុដើមនេះមនុស្សមនុស្សឧបករណ៍មនុស្សសម្ភារៈណាឧបករណ៍មនុស្សវត្ថុធាតុដើមណាអាហ្នឹងរបៀបចាំណា ហើយ អវិធីចាំខ្លួនឯងណាបរិក្ខារណាសិទ្ធិបិណា she said នេះពេលច្រើនសំដៅទៅលើកន្លែងមួយណាមណ្ឌលធំធំមួយយើងហៅថា she said ណាអាគារណាអានេះបកថាបរិក្ខារអត់ត្រូវបកថាអាគារត្រូវជាង 介護施設ណាអាគារថែទាំណាកន្លែងមួយធំណាណាអឺ 設備នេះគឺបរិក្ខារណាអេអានេះដដែលដដែលណាគឺគឺបកនៅលើហើយ 衛生管理គ្រប់គ្រងអនាម័យណាអឺអញ្ចឹងស្អីទៅហៅថា 5S ណាចំណុចទី1ណាយកឲ្យរៀនតាមសៀវភៅកន្លែងនេះណាOK សៀវភៅគេអត់តាមបរៀនយកឲ្យរៀនតាមសៀវភៅណាសៀវភៅបរៀនអញ្ចឹងអត់សូវល្អណាណាគាត់យោបល់ខ្ញុំឯណាOK ហ៎អញ្ចឹងស្អីទៅ 5S ណាអានេះអានថា 5S ហើយ ណាអញ្ចឹង S ទាំង5ណាណាលំោះទាំង5ណា S ណាOK ហ៎អញ្ចឹងយើងនឹងរៀនអ្វីទៅហៅថា 5S ហើយ អឺបញ្ជាក់ឡើងវិញកន្លែងនេះគឺចេះដាច់ខាតណាហេតុអីចេះ 5S គឺអ្នកឯងអ្នកទាំងអស់គ្នាមើលចុះទៅក្រោមទៅគឺស្រួលរៀនហ្មងណាចេះតែ 5S គឺស្រួលរៀនហ្មងចុះក្រោមណាមើលទៅដឹងថាសកម្មភាពហ្នឹងគឺនៅក្នុង 5S ហ្មងសកម្មភាព30ទៅ40%គឺនៅក្នុង 5S ហ្មងណាសឹងតែ60%សឹងតែ30ទៅ60%នៅក្នុង 5S ហ្មងសកម្មភាពនៅក្នុងរោងចក្រហ្នឹងណាអញ្ចឹងស្អីទៅ 5S ណា 5S ទាំងអស់មាន5ណាអានេះរូបស្រួលមើលណា ហើយ អឺទី1 整理ណា 整理ស្អីទៅ 整理整理គឺ不要なものは処分しようゴミは分別しようណាមានន័យថារបស់ដែលមិនត្រូវការយើងយកវាទៅបោះចោលណាយើងហៅថា整理ខ្ញុំបកនៅណានេះ整理整頓ណាអានេះការបញ្យល់整理整頓ណាOK 整理ណាកន្លែងនេះណាសុំទោសណា整理ណា整理ទុករបស់សំខាន់បោះរបស់ដែលមិនសំខាន់ចោលណា整理ណាអញ្ចឹងរបស់ដែលសំខាន់យើងទុករបស់ដែលមិនសំខាន់យើងបោះចោលណាយើងហៅថា整理ណា不要なものは処分しようゴミは分別しようរបស់ដែលមិនសំខាន់បោះចោលរបស់ដែលសំខាន់រក្សាទុកណាទី2គឺ整頓ស្អីទៅ整頓整頓គឺការដាក់តាមលំដាប់ណាមានន័យថាយកពីកន្លែងដើមដាក់កន្លែងដើមណា必要なものがすぐ出せるように環境を作るគឺ整頓ណាយើងយកពីកន្លែងដើមដាក់កន្លែងដើមវិញហើយយើងរៀបអឺតាមលំដាប់ណាអាហ្នឹងគឺនៅក្នុង整頓ណាOK ហ៎ឧទាហរណ៍រៀបពីលេខ1លេខ2លេខ ហើយ 3លេខ4លេខ5ណាកបិតយើងប្រើពីណាដាក់នឹងវិញអំបោះយើងប្រើពីណាដាក់នឹងវិញសម្រាប់កាត់សម្រាមយើងយកពីណាដាក់នឹងវិញអាហ្នឹងយើងហៅថា整頓ណារៀបតាមលំដាប់ហើយ ហើយ អឺយកពីកន្លែងណាដាក់កន្លែងហ្នឹងវិញណាអាហ្នឹងគឺនៅក្នុងសកម្មភាព整頓ណាOK ហ៎ទី3គឺ ហើយ 清掃ណា清掃ណាអក្សរកាតាកាណាណាអក្សរអង់គ្លេសណាយើងហៅថា清掃ណា清掃គឺសូជីណារូបអីគេនេះហ៎ សូជី រូបរូបសូជីណា មកពឹកហើយនឹង មានអ្នកអត់ចេះពាក្យសូជីអត់មានអត់សូជីអត់មានទេណា ថាជាអត់ហ្នឹងសេ នេះសុទ្ធតែអ្នកចេះហើយ ណាណា អ្នកនៅនេះ ណា អ្នកមក សូជី អ្នក គឺ មកជប៉ុ សម្អាតណា នអត់ចេះសូជីណាចប់ហើយ ណាក៏ពាក្យសូជីជប៉ុនខ្មែរយើងឥឡូវអ្នកខ្លះក៏លែងនិយាយពាក្យសម្អាតដែរនិយាយតែសូជីសូជីណាណាសូជីផ្ទះបន្តិចណាអ្នកខ្លះនៅជប៉ុនយ៉ាងយូរណាណាទៅជាលាយភាសាជប៉ុនណាសូជីណាគឺសេសូណាដូចគ្នាណាអត្ថន័យដូចគ្នាសេសូសូជីណាOK 身の回りをえー掃除しよう環境を整えようねសម្អាតឲ្យបានស្អាតណាហើយតិចទៀតយើងនឹងបញ្យល់ហេតុអីថាសកម្មភាពហ្នឹងសំខាន់នៅក្នុងរោងចក្រហើយហេតុអីរោងចក្រប្រើសកម្មភាពហ្នឹងច្រើនណាអឺសេកេតស៊ឺណាសេកេតស៊ឺនេះមានន័យថាយើងអនុវត្តអា3នេះមកនេះអនុវត្ត1 2 3សេរិសេតុងសេសូរោងចក្រយើងនឹងមានភាពស្អាតណាសេកេតស៊ឺ រដូវសៃហ្គៃ ជីកៅអត់ដូចអានេះអានេះបានទប់រ៉ូដូសៃហ្គៃនេះសេតុងណាអឺសេកេតស៊ឺណាគឺភាពស្អាតណាយើងអនុវត្ត1 2 3យើងទៅជាភាពស្អាតណាមាន4ចុងក្រោយគឺស្កេណាអក្សរ S ដូចគ្នាណាស្កេគឺរូរូណា決まったことを共有しみんなでルールを守るណាស្កេនេះគឺមានន័យថាទម្លាប់ណាទម្លាប់ឬក៏សកម្មភាពដែលបានកំណត់នៅក្នុងរោងចក្រនៅក្នុងរោងចក្រហ្នឹងគេប្រាប់គេមានវិន័យមានអីមានទម្លាប់ធ្វើម៉េចយើងត្រូវធ្វើហ្នឹងណាអូខេទម្លាប់ឬក៏វិន័យណាស្កេនេះណា ហើយ អឺនៅក្នុងរោងចក្រហ្នឹងគេកំណត់ថាដើរខាងស្ដាំយើងដើរខាងស្ដាំណាអូខេឡើងច ហើយ ដាអត់ឲ្យរត់ទេអត់ឲ្យរត់ទេអឺអានេះវាតាក់តងនឹងអាស៊ីស្កេនេះបានតាក់តងទៅនឹងរ៉ូដូសៃហ្គៃនេះឬក៏អាចជួយបានច្រើនណាច្បាប់ណាណាឧទាហរណ៍ថាឡើងកម្មចដាហាមរត់អាហ្នឹងរ៉ូដូសៃហ្គៃដែរណាជៀសវាងការធ្លាក់ចដា ហើយ អឺ ផ្លាច់ជើងអីចឹងទៅ នៅក្នុងរោងចក្រគឺអត់ឲ្យដាក់អាដៃសាក់ដាក់របស់កកហ្នឹងផុតពីភ្នែកទេស្គាល់ដៃសាក់អត់អាមាប់ហូញ៉ាវ៉ាន់នោះ កល អា មានជើង ណាហូញ៉ា បួនទៅ វ៉ាន់ហ្នឹងអត់អាចកលើសពីភ្នែកយើងបានទេណាព្រោះវាមើលអត់ឃើញណាមើលអត់ឃើញអាហ្នឹងគឺជាច្បាប់របស់រោងចក្រណាអូខេ ហើយ ធ្វើតែច្បាប់ណាឬក៏ តែតែពេលដើរចណ្ដើររត់នឹងគ្រូថ្នាក់រដូវសៃហ្គៃដែរមែន រត់និយាយទៅនៅក្នុងរោងចក្រអូនឲ្យតែណែងចូលមកជាហ៊ានចូលក្នុងរោងចក្រប៉ក់តែគ្រោះថ្នាក់គឺរដូវសៃហ្គៃទាំងអស់គ្រោះថ្នាក់កន្លែងការងារណា គឺស្មានដល់ពេលធ្វើការគ្រោះថ្នាក់រដូវសៃហ្គៃប្រាប់បានសកម្មភាពពេលយើងធ្វើការនៅក្នុងដែរ តោះធ្វើការបានរាប់មែនអឺបើនិយាយអស់ថារាប់ពីពេលណាទៅត្រូវគេ ចុះបើពេលបើពាក្យរដូវគឺការងារបើរដូវសៃហ្គៃគឺប្រកាសជាម៉ោងការងារ អានេះវារៀងអឺគីរងតិចណាវារៀងអឺអឺស្អីគេវារៀងអឺគីរងតិចវារៀងវារៀងអឺនេះតិចណាថាពេលណាទើបហៅថារដូវសៃហ្គៃវារៀងពិបាកណាតែបើយើងនិយាយឲ្យច្បាស់គឺនៅពេលដែលយើងវាយកាតចូលធ្វើការគឺរដូវសៃហ្គៃឯងអូខេយើងធ្លាក់កម្មចដានៅក្នុងរោងចក្រហ្នឹងក៏រដូវតាមពិតមិនបាច់ទាំងវាយកាតហ្នឹងគ្រាន់តែពេលយើងរៀបនឹងវាយកាតចូលយើងធ្លាក់ចដាក៏រដូវសៃហ្គៃដែរគ្រោះថ្នាក់នៅក្នុងរោងចក្រហ្នឹងណាយើងល្អិលកម្មចដាពុយផ្លាស់អាវហើយរឡើងទៅវាយកាតហ្នឹងណាណាអូខេហ៎រៀងនេះបន្តិច ហើយ ណាវាធម្មតារដូវសៃហ្គៃមានន័យថាបកថាម៉ោងការងារគ្រោះថ្នាក់នៅម៉ោងការងារត្រូវអត់ចុះបើអត់គ្រោះថ្នាក់នៅម៉ោងការងារប៉ុន្តែគ្រោះថ្នាក់នៅកន្លែងការងារវិញយើងរាប់ថារដូវសៃហ្គៃអត់ខាងខ្ញុំបង់លុយ អា ឲ្យណា អ៊ីសូ កូននឹងវាយកាត ហើ ហើយ យគាត់កូននឹងដើរទៅវាយកាតជាន់ទី3មិនមែនកូននឹងទេអ៊ំនឹងគាត់អាយុប្រហែលជា60 62 63ឯងជនជាតិចិនទៅវាយកាតជាន់ទី3វាយកាតចាប់ម៉ោងការងារត្រូវអត់គាត់ដើរមកចុះធ្លាក់ ហើយ កម្មចដាលសួរថារ៉ូដូសៃហ្គៃអត់គាត់ធ្លាក់ ហើយ កម្មច សិនសេ ដាលនៅ ខ្ញុំ ក្នុង គិតថាក៏វារដូវសៃហ្គៃដែរព្រោះវានៅក្នុងកន្លែងការងារ ប៉ុន្តែមិញយើងនិយាយឯងថាយើងគិតថារ៉ូដូសៃហ្គៃហ្នឹងគឺធ្វើការហើយបានបានអីគេបានរាប់ថារ៉ូដូសៃហ្គៃមែនយើងមិនមែនអ្នកឯកទេសខ្ញុំអត់ទៅទៅដល់ហ្នឹងឯណាណាគ្រាន់ថាអ្វីដែលនេះគឺយើងបង់លុយដែរណាអូខេហ៎ខ្ញុំមិនមែនអ្នក ហើយ ឯកទេសខាងអាហ្នឹងមានគេនេះហ៎មានសេនសេរ៉ូដូសៃហ្គៃណានៅក្នុងរោងចក្រមានពីរណាខ្ញុំនិយាយមិនសាមញ្ញហើយណាគឺអឺអឺ AC Candy ហើយនឹងអីគេមួយទៀត AC Candy Shack ហើយនឹងអីគេមួយទៀត Anzen Condition ណាគឺអ្នកគ្រប់គ្រងសុវត្ថិភាពរោងចក្រណាអញ្ចឹងអ្នកឯកទេសហ្នឹងនឹងវាតម្លៃថាហ្នឹងរ៉ូដូសៃហ្គៃមិនសៃហ្គៃគឺលើគាត់ណាអូខេហ៎ខ្ញុំអត់មានសញ្ញាប័ណ្ណគ្រាន់ថាមើលអាហ្នឹងក៏រ៉ូដូសៃហ្គៃដែរណាអូខេហ៎មួយអ្វីដែលពិសេសមួយទៀតធាក់កង់ ហើយ នៅធ្វើការ ធាក់កង់ទៅធ្វើការឡានបុក រាប់ថាគ្រោះថ្នាក់ការងារអត់? ហើយខ្ញុំគិតថាចឹងទេទៅ3ម៉ោងហ្នឹងក៏គិតថាជារដូវសៃកាយដែរ។ អឺខ្ញុំអត់ដឹងទេណាតែជាទូទៅបើសិនបើហុកកែនគឺយើងទទួលបានបើឡានបុកគ្រោះថ្នាក់ណាអាហ្នឹងក៏គ្រោះថ្នាក់ពេលកំឡុងការងារដែរតែអត់ដឹងគេហៅអីខ្ញុំភ្លេចបាត់ហើយណាOK ហ៎ធាក់កង់ធាក់កង់ឡានបុកផាំងគាត់ពិការជើងធ្វើការលែងកើតធ្វើតែគាត់បានសំណងអត់ណាបានណាបានណាOK បើ ហ៎ និយាយពីតាមច្បាប់ការងារខ្ញុំគិតថាបានព្រោះអីវាជាពេលអំឡុងពេលដែលយើង អត់មានធ្វើការនឹងមកអត់តន់វាយកាន់នឹងបែងថាធ្វើការមិន ប៉ុន្តែយើងធ្វើដំណើរទៅកន្លែងការងារ អញ្ចឹងអន្ថាហ្នឹងហុកកែនបានលុះត្រាតែកូនហ្នឹងគាត់ប្រកាសប្រាប់ក្រុមហ៊ុនថាគាត់ធាក់កង់មកធ្វើការណា ហើយ កូស៊ូហ៊ីស៊ីនសេណានៅកន្លែងការងារយើងមានអាហ្នឹងណាក្រុមហ៊ុនមួយភាគធំណាបើសិនបើអ្នកឯងអត់ស្នើអាហ្នឹងទេគឺអត់ទទួលបានសំណងទេណាអ្នកទាំងអស់គ្នាប្រយ័ត្នតិចកន្លែងហ្នឹងណា អា អ្នក ហ្នឹង ទាំងអស់គ្នា ផងទៀត យកលុយអ្នកខ្លះយកលុយរោងចក្រគេឲ្យជិះឡានក្រុងទៅធ្វើការឬក៏ជិះរថភ្លើងទៅធ្វើការគេបង់លុយឲ្យអ្នកទាំងអស់គ្នាប៉ុន្តែអ្នកទាំងអស់គ្នាចង់សន្សំលុយថ្លៃរថភ្លើងថ្លៃឡានក្រុងហ្នឹងអ្នកទាំងអស់គ្នាធាក់កង់ទៅធ្វើការ OK ហ៎ឡានបុក ហេ ផាំងគ្រោះថ្នាក់ចរាចរណ៍ដេកពេទ្យភឹបបាក់ឆ្អឹងជើងធ្វើការកើតហុកកែងក៏អត់បានអីក៏អត់បានដែរការងារគេគឺប៊ីចោលទៀតអ្នកទាំងអស់គេមិនគឺប៊ីទេគេទុកឲ្យយើងប៉ុន្តែគេចំហយើងចោលអត់ទទួលបានប្រាក់សំណងទៀតគិតមិនណាអ្នកទាំងអស់គ្នាគ្រោះថ្នាក់អ្នកទាំងអស់គ្នាទៅគ្រោះថ្នាក់ហើយមិនធ្វើការគឺអត់ទទួលបានលុយសំណងទេប៉ុន្តែបើអ្នកទាំងអស់គ្នាដាក់អា 交通費申請 ហ្នឹងអាចទទួលបានលុយសំណងអញ្ចឹងបានថាខុសគ្នាកន្លែងហ្នឹងតិចតួចណាមិនខ្វះកូនសិស្សខ្ញុំណាមានអ្នកខ្លះចង់សំលុយថ្លៃរថភ្លើងឡើងក្រុងធាក់កង់ទៅធ្វើការណាបើអត់គ្រោះថ្នាក់យើងចំណេញមួយខែ7 8000 10000ដែរណាតែបើគ្រោះថ្នាក់គិតមិនអាហ្នឹងវិបដិសារីមួយជីវិតណាOK ហេតោះខ្ញុំនិយាយអត់ ហេ មួយខែ7 ចង់ 8000 ទេត វាច្រើនដែរណាសម្រាប់ជីវភាពណាណា7 8000 10000ប៉ុន្តែបើធាក់កង់ទៅឡានប៉ះឡានពៀគ្រោះថ្នាក់ចរាចរណ៍មើលមិនឃើញជីជីធ្លាក់លូបាត់ល្ងិតហ៎មកវិញយប់ធ្វើការហត់មើលឃើញ នៅប្រទេសជប៉ុនមិនអវិន័យដល់ថ្នាក់ហ្នឹងទេមែនទេ អត់មិនមានតា អឺមួយអឺ មានតា ពេលធ្វើការអត់ឲ្យមានអាចំណុចហ្នឹងឯណាប្រទេសអ្នកធ្វើការនៅរោងចក្រគ្រោះថ្នាក់នៅរោងចក្រមួយភាគធំគឺយល់ថារោងចក្រជប៉ុនសុវត្ថិភាពវាមិនគ្រោះថ្នាក់ដល់ប៉ុណ្្នឹងឯងពេលជួបគ្រោះថ្នាក់ទៅមិនដឹងណានៅក្នុងអូរោងចក្រសុវត្ថិភាពដោយសារតែយើងមើលងាយគ្រោះថ្នាក់ណាOK ហ៎យើងមើលងាយគ្រោះថ្នាក់គ្រោះថ្នាក់មកជួបយើងឯណា OK OK អឺ កន្លែងហ្នឹងមានករណីជាក់ស្ដែងមួយទៅសេសេធ្លាប់បានឮតំណឹងមកទោះកាលប្រហែលខែមុនมันមានអឺករណីមួយនៅខណៈកវៈចែមួយគាត់ចេញពីធ្វើការមកដូចចេញឲ្យក៏ទៅតែរួចទៅត្រូវ ចា ឡានបុក ហ្នឹងគាត់នេះ ឡានដឹកសម្រាប់បុកហ៎ គាត់អត់ផ្លាកលេខទេចា បាទ គាត់ ហ្នឹងហើយ គាត់អត់ផ្លាកលេខធ្វើអត់ចេញទេធម្មតា បាទ គឺទទួលបាន អាហ្នឹង ដំណំប៉ុន្តែអ្នកអត់ផ្លាកលេខ បាទ គឺ ករណីហ្នឹង មានមានមាន បាទ តែអត់មានផ្លាកលេខ ជា ទេ ជា ស្គាល់ បាទជា ស្គាល់ អកុស ផ្លាកលេខអត់ លហ្នឹង ហ៎ ស្គាល់ទេស្គាល់ស្គាល់ អត់មាន ស្គាល់ ផ្លាកលេខ ទេស្លាកលេខ អត់ផ្លាកលេខធ្វើអត់ចេញទេ អត់ទេចង់និយាយថាចង់និយាយថាមនុស្សមនុស្សអត់ផ្លាកលេខណា អឺ យើងទៅធ្វើការអត់ផ្លាកលេខណា យើងធ្វើការ មនុស្សអត់ផ្លាកលេខ មាន ប្រៀប ទទួល ដូច បានអីទេ ជាមនុស្សអត់មានច្បាប់ អូណាអាហ្នឹងក៏ មិន ឧទាហរណ៍ អត់មាន ឲ្យយល់ ច្បាប់ទេ ថា គាត់មានតែគាត់ណាអឺ ហឹមក៏ឧទាហរណ៍ឲ្យយល់ណាថាថ្ងៃក្រោយមានរឿងអីកើតឡើងណា បាទ យើងរៀនយើងចេះអញ្ចឹងអញ្ចឹងទៅណាថ្ងៃក្រោយអត់សូវមានវិបដិសារីទេណាយើងដឹងយើងស្គាល់អីទៅគ្រោះថ្នាក់ស្គាល់មមាចមមាចបលែងភ្លើងណាណាយើងកុំធ្វើអញ្ចឹងណាយើងដឹងថាវាគ្រោះថ្នាក់វាអីហើយជួនកាលចំណេញតិចតួចធ្វើម៉េចតែវាគ្រោះថ្នាក់ធ្វើម៉េចណាអាហ្នឹងយើងនេះបើយើងទទួលយកក៏ទទួលយកបើយើងនេះអញ្ចឹងមកថាថ្ងៃក្រោយពេលមានគ្រោះថ្នាក់ទៅក៏មានវិបដិសារីបើយើងរើជំរឿអញ្ចឹងអញ្ចឹងណាណាOK ហ៎អាកន្លែងហ្នឹងណាច្បាប់វិន័យតិចតិចតិចហ្នឹងប៉ុន្តែគ្រោះថ្នាក់មើលមិនឃើញទេណាណា គ្រោះថ្នាក់មើលឃើញនៅកន្លែងការងារណា OK ហ៎ ហើយ អឺយើងនឹងមកបញ្យល់ថាអីទៅសំខាន់អីទៅហេតុអីបាន go go S ខាត់ស្ដូនឹងសំខាន់វិញណាអានេះសេរីមិញកំណត់កន្លែងទុកដាក់ណារៀបតាមអានេះសេតុងសំទោសសេរីនេះរបស់សំខាន់បោះចោលណាដែលរបស់ដែលមិនបោះចោលរបស់ដែលមិនសំខាន់របស់សំខាន់របស់សំខាន់ទុកណាទុកណាយើងបោះចោលរបស់ដែលមិនសំខាន់ណាសេរីណាអឺហេតុអីអានេះសំខាន់ណានៅក្នុងរោងចក្រណាអឺឧទាហរណ៍សម្រាមចុះយើងសូជីកហើយយើងយកសម្រាមកោចោលនៅកន្លែងធ្វើការយើងអត់សេរីវាអញ្ចឹងវាទៅទៅកើតកលានណាគឺវាបាត់បង់អីគេបាត់បង់អនាម័យនៅក្នុងរោងចក្រអញ្ចឹងសេរីហ្នឹងហេតុអីយើងសេរីយើង AC នៅថាម៉េចណាដើម្បីអនាម័យណា OK ហ៎អាហ្នឹងជាហេតុផលដែលសេរីសំខាន់មួយទៀតសេរីសំខាន់គឺចំណេញពេលវេលាណារបស់តិចស្រួលគ្រប់គ្រង OK អត់ ហើយ អឺដូចថាសោបន្ទូចុះរបស់ដែលសោខ្លះវាបែកសោខ្លះវាបាក់ហើយយើងដាក់មួយគ្នាយើងអង្គុយឆ្កឹះតែសោហ្នឹងយើងថ្ងៃក្រោយយើងចង់រកសោប្រើយើងរកតែសោល្អមកប្រើត្រូវអត់អាសោបាក់បែកនៅក្នុងហ្នឹងយើងវាវល់ពេញហ្នឹងណាបើយើងទៅរកអាសោល្អមកប្រើហ្នឹងក៏វាស៊ីពេលដែរ OK ហ៎ ហើយ ហើយ អញ្ចឹងបានសេរីនឹងសំខាន់ណាណាដើម្បីអនាម័យដើម្បីចំណេញពេលវេលាអឺសេតុងអញ្ចឹងដែរសេតុងកំណត់កន្លែងទុកដាក់រៀបតាមលំដាប់ណាសេតុងនេះគឺការពាររ៉ូដូសៃហ្គៃណាណាដើម្បីកុំឲ្យកើតមានអារ៉ូដូសៃហ្គៃនឹងរ៉ូដូសៃហ្គៃនោះថាម៉េចណាយើងអនុវត្តសេតុងឧទាហរណ៍ឡាំងចុះយើងកោกระดาษឡាំងនៅពេញផ្លូវគេតាមពិតផ្លូវគេដើរទេហើយយើងអត់មានរៀបចំទុកដាក់ឲ្យត្រឹមត្រូវយើងយកឡាំងមកកោឡើងពេញហ្នឹងអ្នកខ្លះដើរមកនៅលើផ្លូវដើរអញ្ចឹងគេដើរមកប៉ះបន្តិចដួលសកត់លើគេពេញហ្នឹងដើរទៅបុកគេដើរទៅបុកប៉ះជើងប៉ះអីក្រិចជើងក្រិចអីគេជាំជើងជាំអីគេណាសិតតែរបួសស្នាមសិតតែរ៉ូដូសៃហ្គៃ OK ហ៎អញ្ចឹងបានសេតុងសំខាន់ណាទី1រ៉ូដូសៃហ្គៃទី2ក៏ចំណេញពេលដែរឧទាហរណ៍ថាចំណេញពេលចំណេញណាឧទាហរណ៍ថាអំបោសកើបសម្រាមឬក៏មកពឹកណាសម្រាប់ជូតឥដ្ឋណាសម្រាប់ជូតឥដ្ឋជូតទឹកអីណាយើងយកពីកន្លែងដែលទុកមកហើយយើងយកមកជូតហើយយើងទុកនៅកន្លែងជូតនឹងដដែលតើខ្ញុំនិយាយហ៎ឧទាហរណ៍នៅកន្លែង A គេទុកអំបោសគេទុកអំបោសទុកមកពឹកសម្រាប់ជូតឥដ្ឋណានៅកន្លែង A ហើយយើងយកមកជូតជូតឥដ្ឋយើងមកកាប់សម្រាមកាប់អីជូតឥដ្ឋនៅកន្លែង B ហើយយើងទុកចោលនៅកន្លែង B ហ្នឹងសួរថាអ្នកផ្សេងគេទៅកន្លែង A ហ្នឹងគេឃើញអំបោសឃើញបន្តអឺឃើញសម្រាប់កើសម្រាមហ្នឹងអត់អត់ឃើញទេត្រូវទេគេអត់ឃើញទេអញ្ចឹងខាតពេលហ៎ខាតពេលតោះខ្ញុំនិយាយអត់ព្រោះរោងចក្រមិនមែនធ្វើតែយើងម្នាក់ឯងធ្វើទាំងអស់គ្នាថ្ងៃក្រោយគេចង់រករកអាអំបោសរកសម្រាប់ជូតឥដ្ឋជូតអីហ្នឹងរត់ខាតទេអញ្ចឹងគេត្រូវដើររកអញ្ចឹងឃើញខាតពេលបុគ្គលិកហ៎ OK ហ៎ ហើយ អាហ្នឹងសេតុងអឺ អូសិនសេនិយាយទៅរឿងសេតុនអឺអ៊ីជីបានដៃវីហ្នឹងខ្ញុំខ្ញុំចាប់អារម្មណ៍មួយដោយសារពេលប្រឡងវាចេញតែសេតុនហ្នឹងទេ សេរីក៏ចេញដែរដោយមិនដូច សេ ទេ ហ្នឹងឯងចេញតែសេរីនិងសេតុនទេសេគេគឺអឺសេសូជី សេសូនេះមានអីសេសូនេះសូជីហ្នឹងមកជាពាក្យហ្នឹងគេគេមកចេញឲ្យមួយស្រួលស្រួលអញ្ចឹងបាទសេសូនេះសូជីហ្នឹងបើ វា ពេល សំខាន់គេវាចេញតែសេតុនហ្នឹងគឺខ្លាំងជាងសេរីទៀត អញ្ចឹងអត់អីទេសំខាន់យើងរៀនតែចេះទាំងអស់អញ្ចឹងបាទខ្ញុំថាចំណុចហ្នឹងសំខាន់ណាចេញអត់ដែលផុតទេសឹងគុំដុលណាសេឌីសេតុងណា OK ហ៎ហើយអីទៅដែលចំណេញហេតុអីយើងធ្វើសេរីសេតុងនឹងចំណេញអានេះតាមពិតប្រើនៅជីវភាពប្រចាំថ្ងៃក៏ចំណេញដែរសេរីសេតុងនេះណាអឺប្រើនៅជីវភាពចំណាំថ្ងៃចំណេញពេលចំណេញវេលាច្រើនណាសូម្បីតែយើងទុកកបិតទុកអីនៅផ្ទះយើងយើងទុកកណ្ដាស់យើងសម្អាតផ្ទះសម្អាតអីមិនយើងសេរីរបស់ណាមិនសំខាន់យើងបោះចោលเลยមិនចំណេញច្រើនណា មិនអានេះអមិនមែនធ្វើមកអនុវត្តនៅរោងចក្រណាអនុវត្តបានគ្រប់ទីកន្លែងណាទ្រឹស្ដីនេះណាសេរីសេតុងណាអូខេទាំងអនុវត្ត ហើយ ជីវភាពប្រចាំថ្ងៃទាំងរោងចក្រយើងអនុវត្តបានគ្រប់កន្លែងណាមួយទៀតសេតុងមិញឧទាហរណ៍យើងយកអំបោសយកអាម្រាប់នេះហ្នឹងទៅដាក់កន្លែង B យើងសម្អាតហើយយើងទុកចោលនៅហ្នឹងអាហ្នឹងប៉ះពាល់អនាម័យទៀតហេតុអីហ៎ព្រោះអាម្រាប់ជូតឥដ្ឋហ្នឹងស្អាក្លិនក្លិនអត់ល្អតើនិយាយណាក្លិនអត់ល្អហើយយើងយកទៅដាក់កន្លែងល្អយើងសម្អាតហើយយើងអត់យកទៅទុកនៅកន្លែងគេទុកដាក់ត្រឹមត្រូវទេយើងទុកចោលនៅហ្នឹងអញ្ចឹងក្លិនអត់ល្អហ្នឹងវាកើតជាមេរោគជាអីកើតជាសត្វអត់សត្វអីនៅលើអាម្រាប់ជូតឥដ្ឋហ្នឹងកើតកលាតកើតតកៅកើតអីក៏មិនដឹងដែរណាអូខេហ៎ហាល ហើយ ក្លិនស្អុយក្លិនអីពេញរោងចក្រហ្នឹងក៏មិនដឹងដែរណាអាហ្នឹងហើយគឺសារៈសំខាន់នៃសេតុងណាអញ្ចឹងតាំងពីរ៉ូដូសៃហ្គៃតាំងពី AC ណាតាំងពីជីកាំងណាចំណេញបានទាំងអស់ណាគ្រាន់តែអនុវត្តសេឌីសេតុងត្រឹមត្រូវណាដល់ពេលទី3គឺអនុវត្តច្រើនជាងគេណាសូជីណានៅក្នុងរោងចក្រណាគីកៃសូជីគីគសូជីថេបុរុសូជីណាស្អីគេក៏សូជីដែរជប៉ុនណាអូខេហ៎ ហើយ ជប៉ុនរៀងស្អាតបន្តិចណាអញ្ចឹងនៅពេលដែលយើងសូជីនេះក៏ការពារគ្រោះថ្នាក់ដែរអូខេ ហើយ ការពារគ្រោះថ្នាក់ ហើយ ការពារមិនអត់សទឹក ហើយ អត់សូជីចោលទេដើមមកដួលដើមមកដួលដើមមកដួលអូខេខ្លាញ់ ហើយ អល់កពុបខ្លាញ់ធ្វើការកពុបប្រេងកពុបខ្លាញ់នៅលើអត់អត់ជូតទុកចោលអត់សូជី អ្នកក្រោយមកដឹងច្បាប់ មកហ្នឹងច្បាប់មកដើមមកដួលទៀតអាអ្នកធ្វើ អី កពុបហ្នឹង វិញច្បាប់តែខ្លួន អាអ្នកកពុបហ្នឹងចាំតែសោចសោចហ៊ី អាច្បាប់ច្បាប់ខ្លួនទេអីអាច្បាប់ពងលើកពងមន់5ផ្លានអីនៅហ្នឹង ហ្នឹងហើយអូខេហ៎នេះអត់សូជីចោលទុកតដើរដួលដើរដួលពេញហ្នឹងណាអាហ្នឹងសើគ្រោះថ្នាក់នៅកន្លែងការងារដែលយើងមើលអត់ឃើញណាអីទេណាមានអីទេអញ្ចឹងនៅពេលដែលយើងអនុវត្តអា3ហ្នឹងសេរីសេតុងសេសូហ្នឹងមកណាអាសូជីហ្នឹងវាឲ្យមកចំណុចទី4នេះគឺមកសេកាត់សឹហ្នឹងហ្មងណាអូខេរោងចក្រយើងនឹងទៅជាសេកាត់សឹមកយើងអនុវត្តអា3ហ្នឹងជាប្រចាំណាណាកន្លែងការងារយើងនឹងមកស្អាតអូតូម៉ាទិកហ្មងណាអូខេអត់អានេះអាហ្នឹងមួយណាមួយទៀតគឺការប្រើប្រាស់របស់ស្អាតណាធម្មតារបស់ដែលស្អាតគឺរបស់ដែលលាងហើយសម្អាតហើយត្រូវអត់ ហើយ នឹងវាអត្តន័យដល់គ្នាទេណាអូខេហ៎ ហើយ ទេកាត់សិនណាស្អាតណាអឺលំហាត់អនុមានសំណួរឈឺកាន់ចុងក្រោយនេះគឺទម្លាប់ឬក៏ច្បាប់មាននៅក្នុងរោងចក្រណាអានេះក៏ការពាររ៉ូដូសៃហ្គៃដែរដូចខ្ញុំនិយាយខាងដើមនៅលើមកអញ្ចឹងណាឡើងចដាអត់រត់ណាឡើងចដាអត់រត់ការពាររ៉ូដូសៃហ្គៃណាការពារការដួលធ្លាក់អីគេទៀតឡើងកម្កខ្ពស់ពេលយើងរុញដៃចាក់កម្កឡើងខ្ពស់ខ្ពស់ពេកមើលអត់ឃើញផ្លូវបុកដួលប៉ះអ្នកដតីបុកអ្នកដតីក៏មិនដឹងដែរសិតតែច្បាប់វិន័យនៅក្នុងរោងចក្រដើរអមរុតអឺអាសម្រាប់កកនឹងកុំឲ្យខ្ពស់ណាកុំលូកដៃចូលម៉ាស៊ីនសិតច្បាប់វិន័យនៅក្នុងរោងចក្រ ហើយ ណាឃើញម៉ាស៊ីនម៉ាស៊ីនដំណើរការកុំលូកដៃចូលណាអឺកន្លែង A ហ្នឹងអ្នកធ្វើការកន្លែងសាច់ហ្នឹងត្រូវតែពាក់ស្រោមដៃសិតច្បាប់វិន័យណាអត់មាននៅលើទេណា ហើយក ន្លែងហាន់សាច់ត្រូវតែពាក់ស្រោមដៃដើម្បីការពារការមុតកបិតស្រោមដៃដែកណាស្រោមដៃហ្នឹងកបិតអត់មុតទេកបិតមុំមុំណាអញ្ចឹងយើងហាន់យើងពាក់ស្រោមដៃហ្នឹងហាន់សាច់អត់មុតទេណាអូខេហ៎ ហើយ ហើយ សិតតែច្បាប់វិន័យដើម្បីការពាររ៉ូដូសៃហ្គៃហ្នឹងការពារគ្រោះថ្នាក់នៅកន្លែងការងារការពារអនាម័យអ្នកនរគ្នាណាអឺអញ្ចឹងនៅពេលដែលយើងនិយាយសារឡើងវិញណាសេរីសេរីរបស់មិនសំខាន់បោះចោលរបស់សំខាន់ទុកចំណេញអីចំណេញអនាម័យណាចំណេញអនាម័យសេតុងកំណត់កន្លែងទុកដាក់រៀបតាមលំដាប់ណាណា ហើយ អឺកំណត់កន្លែងទុកដាក់រៀបតាមលំដាប់ការពារកុំឲ្យមានគ្រោះថ្នាក់កន្លែងការងារសេសូក៏អញ្ចឹងដែរ សម្អាតសម្អាតស្អាតត្រឹមត្រូវការពារកុំឲ្យមានគ្រោះថ្នាក់ការងារការពារ AC ទៀតណាមានការ ហើយ ពារអនាម័យទៀតណាយើងលាងយើងប្រើឧបករណ៍ស្អាតអីស្អាតកន្លែងយើងស្អាតយើងមានអនាម័យសូជីតទៅពេលអនុវត្ត3នឹងហើយយើងទៅជា 清潔 ណា 清潔 ដល់ពេលចុងក្រោយអត់មានអីទេអានេះឈឺកាំងនេះគឺច្បាប់ចំណប់វិន័យនៅក្នុងចាក់អញ្ចឹងមាន3នឹងណាណាទឹកអឺយើងហៅថា 五S ណាអឺលំហាត់មានសំណួរអីទេតាក់តង 五S ណា ឧស្សាហ៍មកសេម មានសំណួរអីទេ ខ្ញុំខ្ញុំចង់សួរបើគ្រាន់តែដូចជាមិនដឹងស្អីគួរបញ្យល់អត់អឺដូចនៅអាអា 五S ប៉ុន្តែក្រុមហ្នឹងគឺមាន 7 S អាពីរពីរក្រោយអា អា ហ្នឹង ហ្នឹងចាំតិច មិន ទៀត ដឹង អានេះអឺ特定二号 ណា អឺហើយ តែនចូលហើយសាក់គីងនេះគឺ特定二号 ណាពលករលេខ2ណាអ្នកទាំងអស់គ្នាមានបំណងចង់រៀនពលករលេខ2គឺរៀនអា 五S នឹងឲ្យចេះណាខ្ញុំមិនដឹងថាអ្នកទាំងអស់គ្នាទៅខ្មែរវិញឬក៏ចង់នៅបន្តយកលេខ2ចង់នៅជប៉ុនរហូតទេណាបើមានកម្រងរៀនអាហ្នឹងឲ្យចេះទៅថ្ងៃក្រោយលេខ2នៅតែរៀនដដែលសារឡើងវិញទេណា ហើយ រោងចក្រជាទូទៅអនុវត្តតែ3គេអនុវត្តដែលសំខាន់ណាខណ្ឌឌីឆៃគេអនុវត្តគឺ三S ណា 整理整頓清潔 ណាយើងធ្វើតាពីច្រើនយើងធ្វើតា三S ទេមកពាក្យធំណាហើយ 五S មកវាគ្រាន់តែជាជិតទៅទៅច្បាប់គេកំណត់ 五S ណាប៉ុន្តែដូចអឺ 清潔 នេះគ្រាន់យើងអនុវត្ត3ហ្នឹងវាឡើងទៅ 四S បាត់ហើយតន់ខ្ញុំនិយាយហ៎យើងអនុវត្ត ហេ 3នេះជាប់ខ្លួនវាកើត 四S បាត់ហើយណា ហេ នេះមិនមែន 清潔 ទេអានេះ 清掃 តាខ្ញុំ សេ ខ្ញុំដាក់បញ្ជាក់ណាខ្ញុំដាក់បញ្ជាក់ ហេ តបមកយើងមាន七S ទៀតណាមានដល់ 洗浄 ហើយ 殺菌 ណារបៀបលាងសម្អាតឧបករណ៍ប្រើថ្នាំប្រើអីណាហើយ 殺菌 សម្រាប់មេរោគណាអឺប្រើថ្នាំប្រើអីដើម្បីសម្រាប់មេរោគលើម្ហូបលើអីអាហ្នឹងគឺពលករលេខ2ណា អាសេសេ 洗浄 ហ្នឹងអាហ្នឹងលក្ខណៈដូចយើង sterile ឧបករណ៍មែនទេ 洗浄 ហ្នឹងយើងលាងប្រើត្រាំដូចថាកំបិតខ្លះកន្លែងខ្លះសើមានត្រាំត្រាំថ្នាំហ៎ បាទត្រាំថ្នាំឲ្យគេអាចដាក់ចូលម៉ាស៊ីនដើម្បីសម្លាប់មេរោគហ្នឹងមែនអាហ្នឹងដូចលក្ខណៈ sterile ឧបករណ៍បរិក្ខារពេទ្យអីអា ដឹង ហ្នឹងគេ ដឹងដឹង បាទ ដឹងតែ គេ នឹងដូចថា sterile ក្រុមហ៊ុនក្រុមហ៊ុនតឹងជាងគេក្រុមហ៊ុនសាសេមីគ្រឿងដូចសាន់កាកូណាកាត់ម៉ាការ៉ុងអីហ៎កាត់ ហើយ អឺម៉ាការ៉ុងកាត់ម៉ាការ៉ូម៉ាការ៉ូហើយនឹងសាម៉ុងអីហ៎ ហើយ កបិតដែលកាត់ហ្នឹងពេលហើយធ្វើម៉េច អាហ្នឹងគេគេយកទៅ គឺ សម្អាត សរសេ ហើយគេ អត់ sterile មែន បន្ថែម លាងក៏លាងសាប៊ូដូចយើងធម្មតាណាសរសេនចូល ហើយ ព្រោះអាមុខកបិតហ្នឹងសើសើឈាមត្រីឈាមអីជាប់ក្នុងហ្នឹងណា ហើយ សម្រាប់ វា ហើយត្រាំហើយយកមកលាងទឹកក្តៅហើយជូតហើយដាក់សងួតទៀតណា ចំហុយចំហុយ ហុយទៀតណា បាទ ខ្លាំងខ្លះគេមាន អឺ អាដាក់ទៅដើម្បីឲ្យងាប់មេរោគលើផ្លែកបិតហ្នឹងណា ហើយ អឺដូច អាហ្នឹង សារាងឯងនិយាយទៅសារាងមិនអញ្ចឹងណាអាសា ហើយ រាងចាក់ហ៎ ហើយ អាហ្នឹងគឺ អាហ្នឹង ស្ទាយសែនចូលហ្នឹងណាតែពីច្រើនគឺត្រាំទឹកក្តៅហើយវាងាប់អស់ហើយអាហ្នឹងគេមានថ្នាំគេហើយគេគេលាងមកហុយផ្សែងពីហ្នឹងអាហ្នឹងគាត់ដាក់ បាទបាទ អាហ្នឹងថ្នាំហ្នឹងមិនមែនចេះប្រើទេណាបានគេឲ្យចេះហ្នឹងអ្នកពលករលេខ2ពលករលេខ1គេអត់ឲ្យធ្វើអាហ្នឹងទេណាអានេះគឺ ហើយ កម្រិតសាញអ៊ីងណាពលករលេខ2ណាហើយយើងមានសាក់គីងទៀតសាក់គីងនេះគឺសម្រាប់មេរោគណាដូចថាសាច់ខ្លះយើងត្រូវដាក់ឬក៏បន្លែណាបន្លែខ្លះយើងត្រូវសម្រាប់មេរោគមិនយើងដាក់ថ្នាំប្រមាណអីប្រមាណអីប្រមាណមិនបានវាងាប់មេរោគក្នុងទឹកហ្នឹងយើងមិនត្រូវលាងបន្លែលាងអីត្រូវអត់ ហើយ មែនក្រុមហ៊ុនខ្លះមិនមែនលាងធម្មតាគឺសើប្រើថ្នាំណាប្រើថ្នាំដើម្បីលាងឲ្យស្អាតណា ហើយ ជៀសវាងកៅជៀសវាងអីណាដូចខ្ញុំកាលមុនខ្ញុំអាសានិយាយជាងគេថាបន្លែលក់នៅផ្សារផ្សេងណាលក់នៅ company ផ្សេងលក់នៅ ហើយ លើយន្តហោះផ្សេងណា ហើយ កម្រិតខុសគ្នាការលាងសម្អាតវាខ្ចប់ក៏ខុសគ្នាដែរបន្លែលក់នៅផ្សារយើងលុំលុំឲ្យត្រូវអត់ ហើយ បើបន្លែនៅ Seven Seven នេះ Seven Mart យើងហ្នឹងគ្រាន់តែប្រែពួរបន្តិចក៏បោះចោលដែរណាកុំ ហើយ និយាយរឿងប្រឡាក់ប្រឡូកអីគ្រាន់តែប្រែពណ៌បន្តិចក៏បោះចោលដែរ ណាតែទៅមកឥឡូវថ្មីថ្មីហ្នឹងវាទៅជាវិបត្តិមានអាចបញ្ចុះតម្លៃមានអីទៅនៅអង្គុយលក់កាលមុនអត់កើតទេណាហើយបើចេញពីរោងចក្រអត់តែមានខ្មៅខ្មៅនៅជាប់ក្នុងនឹងតិចបោះចោលមកណាអត់និយាយរឿងច្រើនទេនិយាយតែតិចបោះចោលបណ្ដោយជួនកាលសណ្ដែកបដោះហ្នឹងវាជាប់អីខ្មៅខ្មៅនៅគល់រឹសវាបន្តិចឬក៏សណ្ដែកហ្នឹងវាលាងអត់ស្អាតវានៅរឹសវាជាប់រឹសនៅហ្នឹងក៏បោះចោលដែរណាហើយបើលើយន្តហោះទៅកាន់តែពិសេសទៀតណាណាភ្ញៀវជិះសើយន្តហោះនោះណា ហើយ បន្លែសារដាក់អីញ៉ាំទៅលើយន្តហោះនោះញ៉ាំញ៉ាំលេងដោយតកៅមកគិតមកយើមិនក្លែមពលានយន្តហោះវិញហ្នឹងណាខូចណាខូចមុខមាត់គេជិះសើ Nippon Airways ជិះសើជើងយន្តហោះជប៉ុនញ៉ាំសារដាក់នៅលើហ្នឹងញ៉ាំអាបន្លែវាហ្នឹងលេងមកមានតកៅសួរក្រុមហ៊ុន Nippon Airways ហ្នឹងគិតមិនណាអាជើងពលានយន្តហោះហ្នឹងណាអូខេនៅខ្មែរអង្គរ Airways ញ៉ាំញ៉ាំលេងសិតតកៅមកគិតមិនណាជើងមុខមាត់ពលានមុខមាត់អឺយន្តហោះហ្នឹងធ្វើម៉េចមុខមាត់អឺក្រុមហ៊ុនអាកាសចរហ្នឹងធ្វើម៉េចណាវាវាមិនមែនរឿងតិចតួចទេណាវារឿងមុខមាត់ណាអូខេហ៎ ហើយ ណារឿងមុខមាត់ណាសំខាន់ណាណាជិះយន្តហោះជប៉ុនជិះជើង Nippon Airways លេងមកញ៉ាំបន្លែមកលេងបន្លែក្នុងហ្នឹងជាប់តកៅជាប់ដីខ្សាច់ក៏បានដែរជាប់ដីបន្លែសើដីវាមិនច្រើនទេវាបន្តិចភ្ញៀវគេថតផុសហ្មងជុំមកណាសួររោងសួរអាពលានយន្តហោះហ្នឹងនៅទិញបន្លែពីរោងចក្រហ្នឹងមកញ៉ាំទៀតអត់មិនប៉ាអាជីវកម្មអ្នកឯងអ្នកទាំងអស់គ្នាបាត់បង់ការងារធ្វើមិនអញ្ចឹងណាអាហ្នឹងតាក់ទងនឹងការសម្អាតណាខាងខ្ញុំមានច្រើនណាខាងខ្ញុំដៃគូគេបោះបង់យើងចោលណាយើងធ្វើអត់ស្អាតណាមានណាមិនអត់មានទេណាឬក៏គេ claim មកយើងកាជាប់ជាពិសេសសក់ណាមកអាហ្នឹងគ្រឿងក្រោយទៀតឥឡូវយើងរៀនតែ Go F នេះសិនណាអត់អីទេប៉ុណ្នេះណាណា អុយ នេះអានេះក្រៅផ្លូវកាយណា Go F នេះមានសំណួរអីតាក់ទង Go F ហ្នឹងឯងធ្វើម៉េចឲ្យចេះ Go F ហ្នឹងទៅក្រោមស្រួលហើយឲ្យចាំទាំងអស់គ្នាទៅថ្ងៃក្រោយទៅក្រោមស្រួលហើយអត់មានចូលលំហាត់អនុវត្តណាមានទេហ៎មានអត់ អត់អីទេ អត់អីទេណា Go F ណាសេរីសេតុងសេសូសេកツស្កេណាឬក៏ឈឺកាំងនេះអានេះអឺ Go F កាត់ស្ដូណា一般的衛生管理のための5つ重要な活動ですអានេះគេថាម៉េចគេថាអឺ Go S ហ្នឹង Go S 活動とはដែលហៅថា Go S ហ្នឹងគឺជាការគ្រប់គ្រងអនាម័យចំណីអាហារដែលមានសកម្មភាពសំខាន់សំខាន់5ណា5つ重要な活動ណា5គេប្រាប់ថាមានសេរីមានសេតុងមានសេសូហើយនិងសេកេតស៊ណាអញ្ចឹងគេសួររកមួយណា他の一つは何ですか正しいものを一つ選びくださいគេប្រាប់4សួររកមួយណាខ្វាយគេនេះហ៎សេរីសេតុងសេសូសេកេតស៊ខ្វាយគេ អ៊ីស៊ូកេ ខ្វះស្កេ ចាស់កាំងគឺកាំង ខ្វះឈឺកាំងនេះអានេះស្កេឬក៏ឈឺកាំងនេះអញ្ចឹង យើងអាច ចម្លើយ ប្រើ យើងគឺ ឈឺកាំង A ណាឈឺកាំងអឺចម្លើយ B អឺឈឺឈឺផ្ដោតអារម្មណ៍គឺខុសណាអត់មានន័យតាក់ទងនឹងឈឺឈឺនេះទេណាហើយទី3ឈឺនេះនេះក៏អត់មានដែរជួសជុលណាអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយ A ណាឈឺកាំងណា ហើយ អាចុងក្រោយនេះយើងអាចថាឈឺកែក៏បានថាឈឺកាំងក៏បានដែរណាអូខេហ៎ ហើយ អឺមួយទៀតគេសួរ go អឺ go S 活動の中の整頓はどのような活動ですかនៅក្នុងសេតុងហ្នឹងតើសកម្មភាពមួយណាដែលនិយាយអំពីសេតុង正しいものを一つ選びくださいអញ្ចឹងដូចម្ដេចដែលហៅថាសេតុង ទេតុងប្រើឲ្យយកទុកហងបាយកន្លែងដើម អឺយើងយកពីកន្លែងណាទុកកន្លែងហ្នឹងអញ្ចឹងយើងមើលចម្លើយគេឲ្យណាអឺ職場や工場などのゴミを捨てる捨てるណា សេ ជុកបាយគេ គូប ហត្រាគឺបាសូណាកន្លែងធ្វើការណាកន្លែងការងារណាខូជោរោងចក្រណា ហើយ ចឹងកន្លែងការងាររោងចក្រណាដូននោះគូមីណាសម្រាប់នៅកន្លែងការងារនៅក្នុងរោងចក្រហ្នឹងយើង stay ឬយើងបោះចោលណាអានេះហៅថាអីគេហ្នឹង សេ យករបស់តែមិនសំខាន់បោះចោលគូមីអី សេរី សេរីណា សេរី ឃើញយើងមើលទៅឃើញហ៎ យកណៃមនោស្ទេឬនៅកត សូសូអញ្ចឹងគូមីនេះ hits your ណៃ hits your វណៃណាគូមីណាសម្រាប់ណាយើងបោះសម្រាប់ចោលគឺសេរីណាសកម្មភាពហ្នឹងណាតន់កន្លែងចឹងចឹងអត់បើតន់ស្រួលរៀននេះនៅក្រោមហ៎មើលតាបន្តិចអូអានេះសេតង់អូអានេះសេរីអូអានេះសេសូណាតែបីហ្នឹងកន្លែងរៀនឡើងចុះទៅក្រោមទៅស្រួលរៀនហ្មងយីវាទៅសេមកមិនក៏ដោយប៉ុន្តែតាមពិតនៅក្នុងហ្នឹងទាំងអស់សភៅវាទៅសេផ្សេងប៉ុន្តែទៀតពិតនៅក្នុងគ្រូអេសនឹងទាំងអស់ណា決められたことを常に守って実行するអ្វីដែលបានកំណត់យើងត្រូវអនុវត្តឲ្យបានត្រឹមត្រូវណាអានេះក៏ខុសដែរណា ក៏អាហ្នឹង អាហ្នឹងអីគេអាហ្នឹង អាហ្នឹងដូច ឈឺកាំងនេះឬក៏ឈឺ ឈឺកាំង កែណា ទី អ្វី ស្កេត ដែលបានកំណត់គឺច្បាប់ណាណាច្បាប់ឬក៏ទម្លាប់ដែលបានកំណត់យើងអនុវត្តហ្នឹងគឺច្បាប់ណាអញ្ចឹងគឺស្កែឈឺកាំងនេះណាណាអញ្ចឹងក៏ខុសដែរណាចុះឡើយចុងក្រោយគឺសាគយោដូគយ៉ាဇៃយោណូអូគឺបាសូអូគីមេតេអូគឺកំណត់កន្លែងទុកដាក់ឲ្យបានកំណត់កន្លែងដកកំណត់កន្លែងទុកដាក់ឧបករណ៍ធ្វើការនិងវត្ថុធាតុដើមណា អ សា តិមាស គយោដូគណាដូគហើយဇៃយោហ្នឹងអូគឺបាសូអូគីមេម៉ាស់ចឹងអានេះគឺត្រឹមត្រូវណាសេតុងណាកំណត់កន្លែងទុកដាក់ឧបករណ៍កំណត់កន្លែងទុកដាក់វត្ថុធាតុដើមណាចម្លើយត្រឹមត្រូវគឺ C ណាខ្ញុំលុប ហើយ ណាចឹងយើងបញ្យល់ស្អីទៅសេតុងសេតុងមានន័យថារបស់ដាក់តាមកំណត់ឬអាចនិយាយបានថាយកពីកន្លែងណាហើយដាក់កន្លែងនោះវិញណាអូខេហ៎ប៉ុណ្ណឹង ហើយ អុយ ណាចាំ plan ណាមានដូចជាអត់នៅក្រោមនេះនឹងមានអីអនុវត្តទេណាសេរីសេតុងណាធ្វើម៉េចឲ្យល្អិតណាចាំ plan អានេះមិញណាអានេះយើងរៀនមិញណាលេខ10នេះអូខេហ៎ ហើយ អាលេខ10នេះមិញយើងរៀនហើយនេះណារៀនហើយយ៉ាលេខ10នេះយើងរៀនហើយអូខេហ៎អឺ5S 活動の中で整頓どんな活動ですか正しいものを一つ選びください11នេះក៏យើងរៀនហើយដែរនេះណាអូខេហ៎ ហើយ ចាំផ្លែមកត់ទុកសាណារៀនហើយកត់ទុកអ្នកទាំងអស់គ្នាមានសំណួរអីសួរណារៀនអ្នកខ្លះរៀនតាម YouTube ឯណាគ្នាអត់មានឱកាសសួរឯណាណាយើងមានយើងបានរៀនចេះហើយមានឱកាសសួរផ្លែណាមានសំណួរអីសួរណា Data station check box ចឹង10 11យើងរៀនហើយណាមួយទៀតអានេះសារ៉ូដូសៃហ្គៃនេះ តាម plan ហ្នឹងអស់ហើយគ្រូឲ្យซื้อមានអាពីរបីសំណួរហ្នឹងយកមករៀនកាលពីហ្នឹងសើតាក់តងរ៉ូរ៉ូសៃហ្គៃចាំ plan អានេះសើ50ពឹកហ្នឹងអានេះចែកហើយណាណា ហើយ ចែកនៅក្នុងក្រុមហើយណាចាំ plan អពីស្តា អាលេខ1នេះក៏រៀនហើយដែរនេះរៀននៅណា安心して食べれる食品は何かចាំតិចទៀតចាំរៀនចាំតិចទៀតយើងមកអនុវត្តលេងលេង消費者安全食品衛生ではないមិញទៅដល់ណាគ្រូអេសនេះអានេះ stay នេះហើយ12អង្គុយទីឬកៃកៃខូដូរ៉ូរ៉ា សិនសេខ្ញុំសូមបកទៅក្រៅមេរៀនបន្តិចបានអត់សិនសេ អឺ សិនសេនៅបញ្ហាដូចថាប្រាក់ម៉ោងយើងមួយក្រុមហ៊ុនហ្នឹងតើសមាគមគេអ្នកកំណត់ឬក៏ អាហ្នឹង យើង ចាំចុងមកខ្ញុំប្រាប់ចាំ បាទ តិច សិនសេ ទៀតបិទចាំបិទស៊ូបិទនេះចាំប្រាប់ បាទសិនសេបាទ អូខេអស់ហើយមានអាពីរសំណួរហ្នឹងឯងអស់ហើយណាមានសំណួរអីហ៎តាក់តងមេរៀនហ៎មានទេ ដូចជាអត់អត់មានទេសេ មានទេណាអឺមួយទៀតតើឥឡូវយើងចូលមេរៀនវិញណាអញ្ចឹងគ្រូឲ្យស៊ីចេះណាណា ហើយ គ្រូឲ្យស៊ីចេះ一般衛生管理を行う上で作る食品の書類ណាអានេះ UE ដែលហ្នឹងមានន័យថាបន្ថែមពីលើហ្នឹងណាសំណួរ UE ដែលនេះនៅពេលដែលយើងអនុវត្តអាវិធានអនាម័យជាទូទៅហ្នឹង作る食品の書類ប្រភេទម្ហូបណា作る食品の書類書類នេះក៏ប្រភេទណានេះណាគឺតែ作る食品ណា書類ណា書類ហ្នឹងគឺប្រភេទណាប្រភេទណា書類作業所や設備の設備機械の特徴に応じて特に重要な工程と言います。それを決めて衛生管理を行うことがあります。អញ្ចឹងអឺបន្ថែមពីលើការគ្រប់គ្រងអនាម័យជាទូទៅមិញណាមានប្រភេទក្រុមហ៊ុនខ្លះណាវាមានលក្ខណៈពិសេសអញ្ចឹងយើងត្រូវថែមវិធានមួយដែលយើងហៅថាយឺយោខាន់លីតេនណាយឺយោខាន់លីតេនកន្លែងនេះណាដើម្បីអឺសម្របទៅតាមប្រភេទនេះគេនិយាយណាសម្របទៅតាមប្រភេទម្ហូបណាប្រភេទអាហារណាប្រភេទការកន្លែងការងារហើយនិងសម្ភារៈកន្លែងសម្ភារៈបរិក្ខារនៅក្នុងកន្លែងការងារហ្នឹងយើងត្រូវតែមានអាទុកទុកនេះយឺយោយឺយោណាខូតេណាយឺយោខាន់លីតេនអូគីមេតេអេសេខាន់ឌីអូកណៃម៉ាសយើងត្រូវតែថែមពីលើអាអ៊ីប៉ាន់អេសេខាន់ឌីហ្នឹងទៀតណាដើម្បីគ្រប់គ្រងអាលក្ខណៈពិសេសរបស់ម្ហូបអាហារហ្នឹងយល់ខ្ញុំនិយាយទេកន្លែងហ្នឹងយល់ទេពិបាកយល់ឧទាហរណ៍ថានៅយើងរៀននៅលើយើងរៀនតាលាងសម្អាតត្រូវទេមិញណាលាងសម្អាតអនុវត្ត Go S អនុវត្តអីធម្មប៉ុណ្្នឹងធម្មតាឯងប៉ុន្តែមានកន្លែងខ្លះយើងត្រូវអនុវត្តលើសនឹងទៀតអាមិញគ្រាន់ជាទូទៅណាមានរោងចក្រខ្លះវាមានលក្ខណៈពិសេសអញ្ចឹងរោងចក្រហ្នឹងត្រូវអនុវត្តលើសនឹងទៀតដើម្បីឲ្យមានអនាម័យអឺឧទាហរណ៍បន្លែយើងលាងត្រូវទេអានេះឧទាហរណ៍ងាយយល់ណាបន្លែយើងលក់នៅផ្សារយើងលាងតែមួយទឹកទេអូខេហ៎ ហើយ យើងបានលាងហើយ យើងបានសម្អាតហើយអាហ្នឹងយើងហៅថាអ៊ីប៉ាន់អេសេខាន់ឌីណាតទៅពេលរោងចក្រមួយទៀតរោងចក្រមួយទៀតគាត់អត់លក់អឺគាត់លក់បន្លែឲ្យ 7-Eleven អញ្ចឹងគាត់អត់លាងមួយទឹកទេគាត់លាងពីរទឹកគាត់លាងសម្អាតគាត់ដាក់ថ្នាំសម្អាតទៀតគាត់ដាក់សាគីងសៃទៀតតើខ្ញុំនិយាយអត់ ហើយ អញ្ចឹងបន្លែគាត់មានអនាម័យលើសដើមអូខេហ៎ ហើយ ដោយសារតាម្ហូបគាត់ពិសេសគាត់ដៃគូពាណិជ្ជកម្មគាត់ពិសេសបន្លែដែលគាត់លក់ក៏ពិសេសដែរគាត់លក់ឲ្យ 7 អាមួយលក់ឲ្យផ្សារធម្មតាអញ្ចឹងអាលក់ឲ្យផ្សារធម្មតាហ្នឹងគាត់ចំណេញតិចតួចគាត់ធ្វើតែធម្មតាធម្មតាទេតែបើលក់ឲ្យ 7 គាត់ចំណេញច្រើនអញ្ចឹងគាត់លាងអនាម័យលាងសម្អាតឲ្យច្រើនដែរអូខេអត់ ហើយ មានអាបន្លែមួយទៀតបោះក្រុមហ៊ុនអាកាសចរបន្លែហូបនៅលើមេឃអាហ្នឹងញៀវគាត់ញ៉ាំនៅលើមេឃណាញ៉ាំទៅឈឺពោះរាករូសអីរកកន្ទប់ទឹកអត់បានទៀតគេប្តឹងគេអីណាអូខេហ៎អញ្ចឹងនិពន្ធ Airways ហ្នឹងត្រូវតែស្អាតដាច់ខាតក្នុងបន្លែហ្នឹងអត់មានធលីអីមកគ្រាប់គាត់ឲ្យមានដែរអញ្ចឹងគាត់លាង3ទឹកគាត់សម្អាតហើយលាង3ទឹកលាងហើយលាងទៀតបន្លែគាត់ប្រែពណ៌គាត់បោះចោលយកខ្ញុំនិយាយហ៎អាទាំងអស់ហ្នឹងហើយហៅថាយឺយោខាន់ឌីតេនោះការគ្រប់គ្រងចំណុចសំខាន់របស់រោងចក្រហ្នឹង យីយូខានេះទេ យឺយោខាន់ឌីតេការគ្រប់គ្រងចំណុចសំខាន់ណាយឺយោខាន់ឌីតេអានេះណាយឺយោខាន់ឌីតេទោះថាការគ្រប់គ្រងចំណុចសំខាន់ហ្នឹងឯងគេអត់មានចំណុចអត់ដឹងថាស្អីទេអាហ្នឹងតោះនេះតាមរោងចក្រនីមួយៗគាត់មានលក្ខណៈពិសេសមិនគាត់បន្ថែមអាហ្នឹងខ្លួនគាត់អូខេណាអត់អីទេកន្លែងហ្នឹងណាគ្រាន់យល់ថាអាហ្នឹងគាត់រោងចក្រគាត់មានលក្ខណៈពិសេសបែបណាគាត់យកអាហ្នឹងជាសំខាន់យកអាហ្នឹងជាសំខាន់តែគ្រាន់តែការអនុវត្តទូទៅគាត់អនុវត្តណាគាត់លាងម៉ាស៊ីនលាងឧបករណ៍លាងបន្លែលាងអីតែបើក្រុមហ៊ុនគាត់មានលក្ខណៈហូបរៀងពិសេសគាត់អនុវត្តពិសេសអូខេឧទាហរណ៍សាច់គោរដ្ឋគេកំណត់ថាអ្នកឯងត្រូវតែរក្សាសាច់នៅសីតុណ្ហភាពប៉ុណ្ណេះអូខេហ៎ប៉ុន្តែបើគាត់សាច់សវ៉ាកយឺសអីសអីនោះអញ្ចឹងគាត់មានសាច់ពិសេសគាត់គាត់រក្សាឲ្យត្រឹមត្រូវណាដាក់ខ្លះសេដាក់អញ្ចេះដាក់អញ្ចេះទ្របកណាត់ទ្របអីផងណាអាហ្នឹងរឿងគាត់ណាឲ្យតែអនុវត្តអាគោលហ្នឹងហើយគាត់ចង់បន្ថែមអនុវត្តចំណុចសំខាន់អីទេរឿងគាត់ណាតាមរោងចក្រនីមួយៗតន់កន្លែងហ្នឹង ហើយ ណាតន់អត់ណា តន់ទេ ដូចនិយាយខ្មែរលេងសើចថាបុកល្ហុងឥឡូវរឿងកំពុងល្បីណាបុកល្ហុងចុះណែបុកល្ហុងធម្មតាឯងអញ្ចឹងណែលាងអីសម្អាតសម្អាតបុកល្ហុងធម្មតាហ្នឹងបើអ្នកខ្លះបុកល្ហុងគេចង់បានម្ទេសច្រើនក្រុមហ៊ុនគាត់គិតថាអូម្ទេសហ្នឹងសំខាន់ណាព្រោះហាងគាត់តហិលបានភ្ញៀវគាត់ញ៉ាំច្រើនគាត់ថែមម្ទេសដែរតោះនេះ ហើយ ឬក៏ហាងលក់កាទៀវចុះកាទៀវគាត់លាងកាទៀវធម្មតាធម្មតាសាច់អីគាត់លាងធម្មតាឯណាពវៀនជ្រូកអីហ្នឹងគាត់លាងមួយទឹកឯងពីរទឹកឯងបើកន្លែងអាហាងនោះភ្ញៀវគាត់សិលំដាប់សិអភិជនអញ្ចឹងទៅគាត់ប្រឡាក់អំបិលផងណាគាត់លាងផងគាត់ស្រោះទឹកក្តៅផងគាត់យកទៅសម្ងួតផងគាត់លក់ថ្លៃដែរអាហ្នឹងហើយយឺយកខាន់ឌីតែនរបស់កន្លែងផលិតនីមួយៗណាស្រួលយល់អត់ប៉ុណ្ណឹង ហើយ ណាអត់អីណាកន្លែងហ្នឹង តែសេយល់បាន ចឹងកុំសួរថាយឺយកខាន់ឌីតែនហ្នឹងស្អីអត់មានអីទេណាចំណុចសំខាន់ហ្នឹងគឺអឺកន្លែងផលិតនីមួយៗហ្នឹងគាត់អ្នកកំណត់បើគាត់ភ្ញៀវគាត់សើ VIP អញ្ចឹងគាត់ប្រឡាក់អំបិលណាពុះជ្រូកយកមកប្រឡាក់អំបិលលាងទឹកអំបិលណាលាងទឹកអំបិលសោះទឹកក្តៅណាច្បាច់ក្រូចឆ្មាទៀតអស់ហ្មងលែងឲ្យមានក្លិនណា OK ហេ អឺបើភ្ញៀវគាត់នេះសាមញ្ញស្ងោស្ងោតាពីស្ងោតាសោះតាទឹកក្តៅលាងលាងលាងបាញ់បាញ់ដាក់ក្នុងកាទៀវឲ្យគាត់ហូបទៅណាគាត់លក់8000ណាមួយចានកាទៀវបាទនោះលាងផងប្រាក់អំបិលផងយកបាច់ក្រូចផងលែងមានក្លិនលែងអីគាត់លក់20000ហ្នឹងដែរណា OK កន្លែងហ្នឹង OK សេ អាហ្នឹងហើយយឺយកខាន់ឌីតែនណាគ្រោងចាក់ផលិតនីមួយៗខុសគ្នាណាអត់ដឹងថាស្អីសំខាន់ទេណាអឺ一般衛生管理と有用管理点のハサッププランと言います。呃を組み合わせて行う衛生管理をハサップによる衛生管理と言います。កន្លែងនេះអឺអា一般衛生管理នេះហើយនឹងអាហ្នឹងយើងហៅថា HACCP plan អាគ្រប់គ្រងអនាម័យជាទូទៅបូកនឹងគ្រប់គ្រងចំណុចដែលសំខាន់ហ្នឹងណាយើងហៅថា HACCP plan ណាហើយបើយើងបន្ថែមអឺ 衛生管理ចូលនឹងទៀតយើងហៅថា HACCP による衛生管理តាមប៉ានេះវាសរសេរឲ្យច្បល់នេះណាអឺគ្រាន់យល់ថានៅក្នុង HACCP ហ្នឹងមានតាមពិតខ្ញុំអត់ត្រូវបរៀនតាមសភៅសភៅវែងឆ្ងាយមិនវល់ណា critical hazard អី HACCP មកមកទៅនេះទៅកន្លែងនេះខ្ញុំរៀនតាមសភៅខ្ញុំរៀនតាមខ្ញុំវិញណា OK ហ៎ចាំផ្លេចកន្លែងនេះអត់បកអីណាបកពិបាកយល់ណាណាអឺស្អីទៅ HACCP ណានៅក្នុង HACCP ហ្នឹងយើងមានយូយោ candidate ណាសភៅសរសេរវល់ហើយសរសេរឲ្យតែវល់នេះណាអឺ一般衛生管理បូក HACCP ណាអញ្ចឹង一般衛生管理 S A A A HACCP ណាអឺស្អីទៅ HACCP ណា HACCP មកពាក្យថា HACCP よる衛生管理នេះស្អីទៅ HACCP ឃើញអក្សរនេះហ៎ HACCP ឃើញសេឃើញ នៅចំណុចពីក្រោមទៅយើងហៅតែ HACCP ណាសកម្មភាពទាំងអស់ណា HACCP ហ្នឹងមកពីអង់គ្លេស hazard analyze critical point ណា control point ណាជួនកាលចេញណានេះណាណា ហេ ជួនកាលចេញមណ្ឌលខ្លះចេញណាចេញអង់គ្លេសប្រយ័ត្នប្រយែងណា hazard analysis and critical control point អញ្ចឹងមកឲ្យពាក្យអក្សរ H A C P P នេះអក្សរអង់គ្លេសឃើញទេអ្នកអត់សូវចេះអង់គ្លេសយ៉ាងបាក់បន្តិចណាកន្លែងនេះណាអឺស្អីទៅ H A ណា H A គឺ危害要因分析ណាការវិភាគរកផលប៉ះពាល់ណាបូកនឹង CPP ណា CPP យើងរៀននៅលើមិញគឺយឺយកខាន់លីតែនអានេះមិញបកឲ្យមិញនេះយឺយកខាន់លីតែនហ្នឹងយើងអាចហៅម្យ៉ាងទៀតថា CPP ណា OK អានេះពាក្យកលឹះណាណាអានេះក៏ពាក្យកលឹះដែរណា OK អញ្ចឹងស្អីទៅ HACCP HACCP មកពាក្យថា HA បូក CPP ណា OK ហ៎ ហេ HA បូក CPP អញ្ចឹងអឺ HA នេះគឺ危害要因分析ការវិភាគរកផលប៉ះពាល់ណាថាម្ហូបហ្នឹងមានផលប៉ះពាល់គេខ្លះណាយ៉ាងហ្នឹងគេហៅ HA ដល់ពេល CPP គឺយយកខាន់ឌីតែនស្អីទៅយយកខាន់ឌីតែនយើងបញ្យល់នៅលើមិញណាថាចំណុចសំខាន់សំខាន់របស់ហាងនីមួយៗណាអត់ដឹងថាអីគេណាអូអានេះតាមប៉ាត់ខ្ញុំសរសេរទុកឲ្យតាណាក្រុមហ៊ុនផលិតបន្លែកញ្ចប់ដូចគ្នាណាក្រុមហ៊ុន A ណា A គាត់លក់100 100យេនណាលក់នៅ300យេនគាត់លាងបន្លែហើយរក្សាសីតុណ្ហភាពធម្មតាណាក្រុមហ៊ុន B គាត់លក់200យេនគាត់លក់ឲ្យម៉ាតគាត់លាងបន្លែពីរទឹកគាត់ក្លាសេទូទឹកកកគាត់ក្លាសេសីតុណ្ហភាពស្អាតត្រឹមត្រូវណាអត់ងាយប្រែពណ៌ងាយសពណ៌ងាយអីទេយើងយកមកញ៉ាំមកជប់ជប់មក ដល់ពេលក្រុមហ៊ុន C គាត់លក់ឲ្យពលានយន្តហោះអញ្ចឹងគាត់លាង3ទឹកក្លាសេទូទឹកកកឡានដឹកហ្នឹងត្រូវមានម៉ាស៊ីនត្រជាក់ទៀតប្រអប់ដាក់បន្លែក៏ត្រូវត្រជាក់ដែរណាអញ្ចឹងគឺសីតុណ្ហភាពបន្លែតាំងពីរោងចក្រមកដល់កន្លែងញ៉ាំគឺអត់ប្រែប្រួលទេព្រោះនៅស្រស់ញ៉ាំមិនគឺស្រស់ញ៉ាំអញ្ចឹងអូខេ ហើយ អញ្ចឹងអាខុសៗគ្នាតិចតួចហ្នឹងហើយយើងហៅថាយូយូខាន់ឌីតេគាត់លាងទឹកច្រើនគាត់ខ្លះសេទូទឹកកកគាត់មានចំណុចសំខាន់ណាគាត់គិតថាណាសំខាន់របស់ក្រុមហ៊ុនហ្នឹងគាត់យកអាហ្នឹងមកអនុវត្តអាហ្នឹងហើយយើងហៅថា CPP ណាអត់អីទេណាកន្លែងហ្នឹងអាសាពឹកពិបាកយល់ជាងគេណាមកចំណោមមេរៀនណាក៏ព្យាយាមបញ្យល់ឲ្យយល់ណាស្អីទៅហាសាពឹកហ្នឹងពេលប្រឡងចេញតាដូចម្ដេចដែលហៅថា HA ណាលំហាត់មានសំណួរកន្លែងនេះហាសាពឹកនេះមានសំណួរ អត់ទេសេអត់ យើង មានទេ យកផាន់ឌីតែនេះណាយើងអនុវត្តលំហាត់ណាលំហាត់គេថា HA វ៉ាដុនណាកូតូដុនណាកូតូកាថារ៉ាស៊ីម៉ូណូហ៊ីតូស៊ុយរ៉ាប៊ីកដាសៃដូចម្ដេចដែលហៅថា HA ណានៅក្នុងមេរៀនយើងក៏មានដែរមុនដែរជឿអឺយើងយកអានេះជាធំណាណាអត់នេះហាសាពឺតវ៉ា製品の安全のために何をすることですか正しいものを一つ選びくださいអានេះប្រែថាម៉េច ហាសាពឹក ស្ដាប់ ว่า製品の安全のために何をすること ហេ です ហា か សាពឺតវ៉ា製品の安全のためにហាសាពឺគឺបកថាម៉េច ហាសាពឹកហាសាពិនិត្យរកផលប៉ះពាល់ អត់ទេអត់ទេនេះបកអានេះ製品の安全のためហាសាពឺគឺជាវិធីដើម្បីការពារសុវត្ថិភាពម្ហូបអាហារណាគឺវិធី វិធី វិធីការ ការ ពារ ពា សុវត្ថិ រ ភាព សុវ ចំណីអាហា ត្ថិភាព រ ចំណីអាហារវិធី សុ ការ វត្ថិភាព ពារសុវត្ថិភាពចំណីអាហារ ចំណីអាហារណាគេថា វិ ទៀត ធី អឺ ការ ណា ពា នីអូ រ ស្រុកត សុវ ដេស្កា ត្ថិភាពចំណី តើតើត្រូវធ្វើអ្វីនេះណានីអូស្រុកតដេស្កាតើត្រូវធ្វើតើតើវាជាសកម្មភាពអ្វីបបឲ្យងាយយល់ណាអានសិនថាម៉េនេះណានីអូស្រុកតដេស្កាហាសាពឹគឺជាវិធីគឺ ការពារ គឺ សុវត្ថិ ហាសាពឹគឺជាវិធីការពារណា ជា វិធីការពារសុវត្ថិភាពអាហារតើយើងត្រូវតើត្រូវធ្វើសកម្មភាពវិញខ្លះធ្វើតើត្រូវធ្វើដូចម្ដេចបកឲ្យងាយស្ដាប់តើថាត្រូវធ្វើដូចម្ដេចដើម្បីការពារសុវត្ថិភាពចំណីអាហារ តើហាសាពឹកនឹងមានតួនាទីអឺមែន តើហាសាពឹនឹងធ្វើ ធ្វើអ្វី ហា ដើម្បី សាពឹនឹងធ្វើម៉េចដើម្បីការពារសុវត្ថិភាពចំណីអាហារតើត្រូវធ្វើដូចម្ដេចរើសចម្លើយដែលត្រឹមត្រូវណាហ៎ទីមួយគេថាខាន់សេស្តាសេហ៊ីងអូខាន់សាស្រុខាន់សេគេខាន់សេខាន់សេបញ្ចប់ណា សេ ខាន់ បញ្ចប់ សេស្តាសេហ៊ីងអូខាន់សាខាន់សាអីគេ ខេនសពិនិត្យ ពិនិត្យណាខាន់សាពិនិត្យពិនិត្យផលិតផលដែលបានផលិតហើយណាខាន់សេស្តាសេហ៊ីងសេហ៊ីងគឺផលិតផលសម្រាប់ណាពិនិត្យ សេ អូខេអត់ ហេសេ ពិនិត្យផលិតផលដែលសម្រាប់ណាពិនិត្យអឺផលិតផលសម្រាប់ណាផលិតផលដែលបានផលិតហើយចឹងនិយាយយល់ណាអញ្ចឹងត្រូវមួយមេរៀនអត់ យក អត់មាននិយាយណាហាសាពឹកណាអូខេកន្លែងហ្នឹងអត់មានត្រូវទេត្រូវអត់គេឲ្យរឿងអាណាដែលត្រឹមត្រូវ ជាកោ ហ៎ ជាកោទេ ដាស៊ីម៉ូណូណា អូខេគេឲ្យរើថាដាជាណាណាអូខេទី2原材料の受け入れを集中的に管理管理អីគេ ខាន់ គ្រប់គ្រងណា ខារីគ្រប់គ្រង គ្រប់គ្រង集中的に ខារីគ្រប់គ្រង 集中នឹងផ្ដោតណាផ្ដោតទៅលើការគ្រប់គ្រងណា集中ផ្ដោត លើការគ្រប់គ្រង ផ្ដោតទៅលើការ អាលុ ការគ្រប់គ្រងការនាំចូលណាគឺគេដែរណាគឺគេដែរនាំចូលណាគឺគេ原材料នោះគេដែរការនាំចូល原材料ណា原材料អីគេ វត្ថុធាតុដើម វត្ថុធាតុដើមនេះអញ្ចឹងគេថាហាសាពឹហ្នឹងគឺជាសកម្មភាពដែលផ្ដោតសំខាន់ទៅលើការគ្រប់គ្រងការនាំចូលវត្ថុធាតុដើមមានត្រូវមួយមេរៀនអត់ ទីកៅទេស យៅឯណែមេរៀនយើងស្អីទៅហាសាពឹគឺការវិភាគរកផលប៉ះពាល់បូកជាមួយនឹងការគ្រប់គ្រងចំណុចសំខាន់ ហើយ ហ្នឹងហៅថាហាសាពឹណា ហើយ អញ្ចឹងឥឡូវមើលអាចុងក្រោយមើលគីកេណាយោអ៊ីង គេ មេកាគឺនេះនេះចម្លើយណា អតិមាសុ 危険な要因を明確にして有用管理点を管理する。有用管理点を管理する。គ្រប់គ្រងចំណុចសំខាន់ត្រូវអត់有用管理点を管理するគ្រប់គ្រងចំណុចសំខាន់បន្ទាប់មកគ្រប់គ្រងចំណុចសំខាន់危険な要因を明確にして明確ហ្នឹងធ្វើឲ្យឃើញណាឬក៏明確 បែរតែមិនច្បាស់នេះខ្ញុំមិនសូវចេះដែរណាធ្វើឲ្យច្បាស់ហ៎មេកាគឺធ្វើឲ្យច្បាស់ណាធ្វើឲ្យច្បាស់ឬក៏ធ្វើឲ្យឃើញណាធ្វើឲ្យច្បាស់នៅយោអ៊ីងអីគេយោអ៊ីងគីកេណាយោអ៊ីងយោអ៊ីងហ្នឹងគឺជា មូលហេតុ មូលហេតុមូលហេតុនៃគ្រោះថ្នាក់ណាយោយោអ៊ីងណាគីកេណាយោអ៊ីងមូលហេតុដែលដែលបង្កឲ្យគ្រោះថ្នាក់ណាដែលធ្វើឲ្យគ្រោះថ្នាក់ណាអានេះធ្វើឲ្យធ្វើឲ្យឃើញច្បាស់ណា clear ណាធ្វើឲ្យឃើញច្បាស់នៅមូលហេតុដែលនាំឲ្យគ្រោះថ្នាក់ណាអូខេហ៎ ហើយ អញ្ចឹងអានេះចម្លើយណា ហើយ ណាអូខេហ៎ ហើយ C នេះចម្លើយណា អាអាមេកាគឺណាហ្នឹងវាលក្ខណៈដូចថាយើងឆាន់តមេឬតូកាកនិនមែនទេ មេកាគឺនឹងធ្វើឲ្យឃើញធ្វើឲ្យច្បាស់ណាចេះពីអាការរួយអត់អាការរួយភ្លឺ ហើយ អាការរួយហើយនឹងអក្សរខាក់គនីនខាក់គនីនដល់អាការរួយបណ្ឌិតឲ្យច្បាស់ណា អអញ្ចឹងទេអាហ្នឹងអាហ្នឹងមិនមែនយើងអាមែនមិនឆាន់តមេឬតូកាកនិនណាអាចអាចនិយាយចឹងបានទេ អត់បានទេ អត់ទេ មេកាគឺស្តេអឺថាអញ្ចឹងក៏បានមេមេកាគឺនេះមេកាគឺនេះស្តេកដាសៃធ្វើឲ្យច្បាស់ធ្វើឲ្យប្រកបវិជ្ជាណាណាមេកាគឺនេះ ទីការីស្តេ មេកាគឺនេះស្តេកដាសៃណាធ្វើឲ្យច្បាស់មើលណាកុំបន្លំបន្លំណាអញ្ចឹងធ្វើឲ្យឃើញច្បាស់ថាអីទៅផលប៉ះពាល់ណាអាហ្នឹងយើងហៅថា HA យើងវិភាគរកផលប៉ះពាល់ណាផលប៉ះពាល់ក្នុងថ្នាក់ណាអញ្ចឹងចម្លើយគឺ C ណាអូខេអានេះយើងអត់ចេះយើងក៏ដឹងថាយឺយកខាន់ឌីណាណាយើងអត់ចេះអាមុខនេះហ៎ ហើយ តោះខ្ញុំនិយាយអត់ គេណាយោអ៊ីង អានេះដឹងចេញទេប្រឡង យូ ចេញចេញ50ពឺ កាសេ អឺ លី ចឹង59នេះក៏យើងរៀនហើយដែរណា59ក៏រៀនហើយដែរ59ក៏រៀនហើយដែរអូយខ្ញុំទៅដល់នេះណាចាំផ្លែតចាំផ្លែតណា យោ ណា59ហ្នឹងក៏រៀនហើយដែរណា Gen ស្អីយោអូខេដែរណាចាំផ្លែតអឺអត់អីទេកន្លែងនេះណា ហេ ច្បាស់ហើយមួយមួយអញ្ចឹងណាអឺ60ណា HA はどんなことか正しいものを一つ選びくださいបកពីក្រោយមកណាបកពីក្រោយមកតើ どんなことかតើ HA គឺ តើ ជា តើ H បើនិយាយស្រួលតើ HA គឺជាអ្វីណាដុនណាកតុណា ឲ្យសូមឬ ដុនណា ចម្លើយដែល ដុនដុនណាកតុកា正しいものを一つ選びなさいតើ HA នឹងជាស្អីណាតើ HA ជាអ្វីណាឬចម្លើយដែលត្រឹមត្រូវណាអូខេហ៎អត់អីកន្លែងនេះណាអញ្ចឹងបើយើងអត់តន់មើលនេះស្អីទៅ HA ហ្នឹងណានេះ ការភាគរកផលប៉ះពាល់ hazard analyze ជីកោខា វិភាគ គីកៃ ផល យោអ៊ី ប៉ះពាល់ ប៊ុនសគីខាវិភាគរកផលប៉ះពាល់ណា HA គីកៃយោអ៊ីងប៊ុនសគីអញ្ចឹងយើងរកចម្លើយណាដែលស្តៀងស្តៀងហ្នឹងគឺអូខេណាអញ្ចឹង A គីកៃយោអ៊ីងប៊ុនសគីណូកូតូឃើញទេចេញមកបាត់ហើយហ្នឹងណាអានេះការវិភាគរកផលប៉ះពាល់ណាណាអញ្ចឹងអានេះចម្លើយណាអូខេហ៎ ហើយនេះ អា B នេះក៏ខុសដែរណាយឺយកខានឌីតេននោះក៏តុណាការគ្រប់គ្រងចំណុចសំខាន់ これは CCP ការគ្រប់គ្រងចំណុចសំខាន់ណាអញ្ចឹងអានេះយើងហៅថា CCP ណាអូខេដល់ពេលចំណុចទី3គីហ្គៃយោសូគុគីហ្គៃបូស៊ីណូកតូអានេះអត់ត្រូវជាមួយមេរៀនទេណាអូខេអឺហ្គៃយោសូគុគីហ្គៃបូស៊ីអានេះបកថាអឺការការពារគ្រោះថ្នាក់និងការការពារគ្រោះថ្នាក់យោសូគុយោសូគុនឹងទាញមុនណាការប្រមាលមើលការការពារគ្រោះថ្នាក់គីហ្គៃយោសូគុគីហ្គៃបូស៊ីការការពារគ្រោះថ្នាក់និងការប្រមាលមើលគ្រោះថ្នាក់នេះនិងការទាយគ្រោះថ្នាក់ទុកមុនណាការទាយគ្រោះថ្នាក់ទុកមុនយោសូគុនឹងទាយទុកណាគ្រោះថ្នាក់ទុកមុនអូខេ ហេ ទៅទៀតណា60នេះក៏ហើយដែរណាចាំផ្លែ60ក៏ហើយដែរអឺ61ណា CPP とは、何のことか正しいものを一つ選びくださいចឹងអានេះមិញគេសួរ HA ឥឡូវគេសួរ CPP វិញតើតើដូចដូចម្ដេចដែលហៅថា CPP ណាដែលហៅថា គី ពីពីគឺនយោបាយតែ A ណា何が危害要因になるのかを明確にしអានេះស្អីគេនេះ危害要因នេះអឺ危害要因分析のこと HA នេះការវិភាគរកផលប៉ះពាល់ការវិភាគរក ផល ផលប៉ះពាល់បឿនសេគីណាការវិភាគរកផលប៉ះពាល់ណាការវិភាគរកផលប៉ះពាល់ណាគីហ្គៃយោអ៊ីងបឿនសេគីវិភាគរកផលប៉ះពាល់ណាតទៅពេល C អឺ B សេហ៊ីងខូតេណូណាកាដេនៅក្នុងចង្វាក់ផលិតកម្មណានៅក្នុងចង្វាក់ផលិតកម្មណាសេសូខូតេណូណាកាដេណានៅក្នុងចង្វាក់ផលិតកម្មណានៅក្នុងចង្វាក់ផលិតកម្មミスすることができない重要管理点ភាពដែលមិនអាចខុសបានណាមិនអាចចំណុចដែលមិនអាចខុសបានចំណុចដែលមិនអាចខុសបានគឺការគ្រប់គ្រងចំណុចសំខាន់ណា当てます ចំណុចសំខាន់ណាអូខេចឹងអានេះចម្លើយណាこれ正 នេះ しいណា នេះ អឺតទៅពេលចុងក្រោយ最終製品の抜き取り検査のこと抜き取り検査ហ្នឹងអីគេដឹងមានមេរៀនមានដូចជាសភៅនេះដឹងមានអត់ទេ抜き取り検査ហ្នឹងគឺនៅក្នុង10យើងវាយអួផលិតតែ3យើងថាអាហ្នឹងត្រូវការផលិតចុងក្រោយណាចូលខ្ញុំនិយាយហ៎ឧទាហរណ៍នៅក្នុងមួយបន្លែតហ្នឹងយើងផលិតយើងផលិតហើយផលិតទៀតប៉ុន្តែយើងផលិតអឺយើងផលិតហើយផលិតទៀតប៉ុន្តែយើងផលិតអាចុងក្រោយនោះថាផលិតកន្លែងពេលមុនចេញអីវ៉ាន់ហ្នឹងណាគេដើរផលិតមួយតង់ទៀតនៅក្នុង10គេផលិត3ឯអាហ្នឹងគេហៅ 抜き取り検査 ណាការផលិតរបស់ចុងក្រោយហ្នឹងការផលិតរបស់ក្រោយចុងណាយើងផលិតចុងក្រោយយើងហៅថា 抜き取り検査 ណាយើងមិនអាចទៅផលិតមួយមួយបានដូចយើងកំពុងធ្វើឯណា10អី នេះ យើងរកតាយើងមើលតែ3យើងវាយអួថានៅក្នុង10ឬក៏5ចុះយើងតែពាក់កណ្ដាលត្រូវគឺត្រូវហើយនៅក្នុងហ្នឹងណាមើលបាកូដមើលអីមើលលេខកូដមើលលេខចេញអីវ៉ាន់នេះណាអូខេ នេះ ចឹង61នេះក៏ហើយដែរណា61នេះក៏ហើយដែរអឺ62ណា危害要因に間違えてるものを一つ選べくださいរើសចម្លើយដែលខុសណារើសចម្លើយដែលខុសពិបាករើសជាងគេណាអឺ ថ្ងៃ 危害要因ការការវិភាគរកផលប៉ះពាល់វិភាគរកផលប៉ះពាល់ណាការនេះว่า危害要因には間違えてるものを一つ選べくださいការវិភាគរកផលប៉ះពាល់រើសចម្លើយដែលខុសណាណារើសចម្លើយដែលខុសណាអឺអូអានេះអានេះនេះណាអឺអានេះអត់តន់រៀនទេសុំទោសអា61នេះ62នេះអត់តន់រៀនទេ skip ចោលណា62នេះអត់តន់រៀនទេសុំទោសណាអឺ63ណា63នេះក៏អត់តន់រៀនដែរហាសាពឹកនៅក្រោមបានរៀនអានេះក៏អត់តន់រៀនដែរហាសាពឹកដែរតែអត់តន់រៀនអានេះមិនយើងរៀនអានេះ go S ណាអឺសេសូយោគណាសម្ភារៈសម្អាតណា の整理整頓についてどんな問題がありますか正しいものを一つ選びくださいរើសចម្លើយដែលត្រឹមត្រូវណាអឺ清掃用具の整理整頓についてどんな問題がありますかតើអឺតាក់ទងទៅនឹងណាជួយតិចណាតាក់ទងតាក់ទងទៅនឹងការរៀបចំការបោះរបស់បោះបោះចោលការបោះចោលតាក់ទងនឹងការបោះចោលនិងការរៀបតាមលំដាប់ណាការរៀបការរៀបតាមលំដាប់ណាសេរីសេតុងសេសូយោគតាក់ទងទៅនឹងតាក់ទងទៅនឹងការរៀបតាមលំដាប់នៃសម្ភារៈសម្អាតយល់ទេតាក់ទងទៅនឹងការបោះចោលនិងការរៀបចំតាមលំដាប់នៃសម្ភារៈសម្អាតតើមានបញ្ហាគេខ្លះតើមានបញ្ហាអ្វីខ្លះរើសចម្លើយដែលត្រឹមត្រូវណា正しいものを一つ選んでくださいរើសចម្លើយដែលរើសចម្លើយដែលត្រឹមត្រូវណាអូខេロッカー入れてしっかり保管するអាឧបករណ៍សម្អាតហ្នឹងយើងត្រូវធ្វើម៉េចណាអូខេអាឧបករណ៍សម្អាតនេះសេសូយោគនេះតាក់ទងនឹងសម្ភារៈហ្នឹងយើងត្រូវធ្វើម៉េចណាទី1ロッカーに入れてしっかり保管ដាក់នៅក្នុងទូហើយរក្សាឲ្យបានត្រឹមត្រូវ ត្រូវខុសហ្នឹងណា 違います。 違います。អឺ作業場所ね仕事の場所ねនេះ応じてស្របទៅតាមកន្លែងការងារណា使用するものを区別します区別しねស្របទៅតាមកន្លែងការងារ使用するものを区別បែងចែកការប្រើប្រាស់ណា風通しのいい場所に保管រក្សាទៅតាមកន្លែងការងារណាតាមប្រភេទកន្លែងការងារហើយរក្សាទុកនៅកន្លែងដែលមានខ្យល់ចេញចូលច្រើន作業場所に応じてណាសម្របក៏ស្របតាមកន្លែងការងារស្របតាមកន្លែងផលិតណាកន្លែងធ្វើការណាស្របតាមស្របតាមកន្លែងធ្វើការស្របតាមកន្លែងធ្វើការ使用するものを区別するបែងចែកគឺបែបនឹងបែងចែកណា ហេ បែងចែកអឺរបស់ប្រើប្រាស់បែងចែករបស់ប្រើប្រាស់ប្រើប្រាស់បែងចែករបស់ប្រើប្រាស់ចុងក្រោយគឺរក្សាទុកនៅកន្លែងដែលមានខ្យល់ចេញចូលរក្សាទុកនៅកន្លែងដែលមានខ្យល់ចេញចូលណា風通しណា風通し風ខ្យល់ណា通しហ្នឹងមកពីពាក្យថាធូរឹណាណាធូរឹហ្នឹងគឺកាត់ណាOK 風通しកន្លែងដែលមានខ្យល់កាត់ណាខ្យល់ចេញចូលណាអានេះប្រហែលជាត្រូវណាOK ដើម្បីកុំឲ្យវាធំក្លិនណាOK ដើម្បីសម្រាប់មេរោគ ចុងក្រោយអឺすべての清掃用具を一箇所に集めて保管するរក្សាទុក保管ណារក្សាទុកអឺប្រមូលផ្ដុំនិងរក្សាទុកណាអាស្មែនឹងប្រមូលផ្ដុំណាប្រមូលផ្ដុំហើយរក្សាទុកនៅមួយកន្លែងប្រមូលប្រមូលផ្ដុំដាក់មួយកន្លែងណាដាក់នៅមួយកន្លែងដាក់នៅមួយកន្លែងហើយរក្សាទុកនេះអានេះត្រូវអត់ អី ហ៎ឡើយត្រូវ すべての ដោយសារនៅនៅក្នុងសំណួរគេមានសេរីហើយសេតង់ អចម្លើយចម្លើយ C គឺខុសសិនទេ បែប ខ្ញុំខ្ញុំចម្លើយ B ត្រូវតែសេអត់ទេចម្លើយ C ត្រូវតាពាក់ព័ន្ធមួយសេតុនវាមិនយើងយើងប្រមូលផ្ដុំដាក់មកកន្លែងហើយរក្សាទុកបានហើយយើងយកដាក់នៅកន្លែងថងថងកន្លែងដើមហ្នឹងណា តែ អតិមកស តែចម្លើយ C អត់មានអត់មានបែងចែកទេណាអញ្ចឹងវាត្រូវបាក់តេរី ចុះគេប្រាប់អីតាប្រមូលផ្ដុំនៅនៅមួយកន្លែងបានបានន័យថាកន្លែងរបស់វា អាហ្នឹងគឺសេត អាហ្នឹងអត់ទេអាហ្នឹងវាស្មើនឹងពាក្យថាអត់បែងចែកណាអត់បែងចែកដាក់តាមលំដាប់លំដោយណា បើបើ ណែ ចម្លើយ នាំ គេដាក់ឲ្យត្រូវទាំងអស់អញ្ចឹងអាហ្នឹងមិនហៅវិញ្ញាសាមែនទេគេឲ្យយើងគិតឲ្យវាពាក់ព័ន្ធមួយចំនួនដែលគេដាក់មកអត់តែបើថាកន្លែងលើលើដូចអត់អត់ត្រូវតែអាក្រោមហ្នឹងព្រោះ B ដាក់ស្របស្របតាមកន្លែងធ្វើការបែងចែកប្រើប្រាស់រក្សាទុកកន្លែងដែលមានខ្យល់ចេញចូលអញ្ចឹងវាអត់ពាក់ព័ន្ធមួយសេតុនទេព្រោះវាអត់មានពាក់ព័ន្ធនឹងខ្យល់ចេញចូលមិនចេញចូលទេ មិនមកអត់ពាក់ព័ន្ធមួយសេតុងបើ作業場所に応じてស្របតាមកន្លែងធ្វើការ ចង់ចង់និយាយចង់និយាយ B និយាយ B អាអាចចំណុចចុងក្រោយរក្សាទុកកន្លែងដែលមានខ្យល់ចេញចូលតែចង់និយាយរបស់ទី3អាហ្នឹងវាដូចធ្វើត្រូវគេប្រមូលដាក់នៅកន្លែងតែមួយហើយរក្សាទុក កូតាហ៎ C C C と思います អានេះបើយកនេះ បើតើ បើយក គឺ អានេះអានេះបើខ្ញុំគិតថាសំណួរនេះគាត់ធ្វើខុសហ្មងអានេះគួរតែយកមកឆ្កាច់ត្រឹមមុននោះនេះOK យកខ្ញុំនិយាយបើមកឆ្កាច់ត្រឹមមុននោះអា B ក៏ត្រូវអា C ក៏ត្រូវដែរខុសខុសអីអេ យល់ចឹងអត់ព្រោះអានេះសេរីសេរីហ្នឹងគឺរបស់ដែលមិនសំខាន់យើងបោះចោលទៅអត់សេរីរបស់ដែលមិនសំខាន់យើងយកបោះចោល អត់ទាក់ទងនឹង អាសេសូយោគនេះ ចោល តែអានេះ ចាំ អា B នេះអានេះវាសេតុងហ្នឹងណាសាគៀវបាសូនីអូជីតេស៊ីយ៉ូស្ឬម៉ូណូអូគឺបែបសឹកបែងចែកតាមកន្លែងធ្វើការមួយមួយអាហ្នឹងគឺសេតុងហើយដូចថារបស់ហ្នឹងទុកណាយើងទុកហ្នឹង ហើយ អាហ្នឹងសេតុងណាអូខេហ៎ ហើយ សេតុងហ្នឹងគឺរបស់អានេះគឺយើងបែងចែកកន្លែងទុកដាក់ឯនេះអានេះសេតុងនេះចុះអានេះខាសេអ៊ីបាសូនីហូកាន់ស្រឹកអានេះខាងគេណៃអានេះតែអានេះធ្វើម៉េចកុំឲ្យមានក្លិនត្រូវអត់ណាតទៅពេលអានេះស្បែតេណូសូជីយោគអូអ៊ីកាសូនីអាស្មេតេហូកាន់អានេះសេតុងដែរណាណារក្សានៅទុកមកកន្លែងថាកន្លែងហ្នឹងកន្លែងទុកឧបករណ៍សម្អាតដូសាអ៊ីស្កា សូគ អានេះអានេះហេតុអីបានត្រូវព្រោះឧបករណ៍សេសូយោគនេះត្រូវតែទុកកន្លែងដែលមានខ្យល់ចេញចូលណាណា ហើយខ្ញុំទៅនេះ បើយើងយកទៅដាក់ក្នុងឡប់កាយយើងចាក់សោវាស្អុយហ៎ដូចអាសម្រាប់ជូតឥដ្ឋអីហ៎មិនសាមសាម ខ្ញុំចេះខ្ញុំគិតថាចម្លើយទី3ហ្នឹងវាបន្លំណា យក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  វាបន្លំ ធ្វើបន្លំបន្លំធ្វើបន្លំយើងណា តាមផ្លែន 一箇所 ហ៎ 一箇所មាននៅកន្លែងតែមួយតែមានយក វាបន្លំហ្នឹងអត្ថន័យដូចជាប្រមូលដាក់ប្រមូលផ្ដុំដាក់កន្លែងតែមួយគឺវាបន្លំអាហ្នឹងណា ដិន ព្រោះអីសេតុនយើងត្រូវតែបែងចែកដាក់តាមលំដាប់បែងចែកដាក់តាមលំដាប់ ងក យើងអាចប្រមូលផ្ដុំទេ រកគឺយើងងក អានេះចម្លើយ B ធំត្រូវ ចាខ្ញុំគិតថាចម្លើយ B ដែរ អានេះចម្លើយ ចម្លើយ C ហ្នឹងដូចជា ណា វា ចម្លើយ C លក្ខណៈថាគេដាក់មកបន្លំយើងណា ចម្លើយ C ហេតុអីមិនខុស អឺ ដោយ តាម សារ ពិតទៅ តែប្រមូ បើ លផ្ដុំប្រមូលផ្ដុំដាក់មួយកន្លែងគឺវាអត់ត្រូវទេ មិនបានអត់ត្រូវឥឡូវឧទាហរណ៍ថារោងចក្រកំណត់ថាកន្លែងហ្នឹងត្រូវទៅទុកឧបករណ៍សម្អាត ចា នៅ A ណាអញ្ចឹងណាគេក៏ត្រូវមកយកឧបករណ៍សម្អាតនៅកន្លែង A ដែរមានអីមានអីត្រូវខុស អឺបើតាមខ្ញុំគិតធម្មតាឧបករណ៍សម្អាតវាមិនមែនមានតែអំបោសទេត្រូវអត់ ហ្នឹងហើយវា វា មានអ៊ី មាន រ៉អ៊ីរ៉ វា មាន មែនអត់ អូឬវាមានស្រូបគៀ សូ ង សូ អឺអឺ ហើយហើយបើយើងយកអារបស់ទាំងអស់ហ្នឹងទៅដាក់នៅមួយកន្លែង អញ្ចឹង ហើយ វា មើលឃើញ ប្រកាសវាខុសហើយ កាបារ៉ា អូខេកំត្រ អានេះវាលើការគិតទេណាណា នេះអានេះគ្រាន់តែការគិត តែអឺចម្លើយគឺ B ណា ហើយ អ្នកទៅវិញ្ញាសាមកគេថា B ណាអីអានេះយក B ណា ហើយ អត់យើងយើងពិនិត្យមើលអញ្ចឹងអាហ្នឹងឲ្យយើងចេះខ្លួនយើងណាយើងរៀងគិតណាអានេះអឺគ្រាន់តែលំនាំលំហាត់ទេណាមិនចេញមកត្រូវទាំងស្រុងទេណាជួនកាលគេអាចកែបន្តិចតួចក៏យើង ដាក់យើងយ៉ាងវល់នេះទៅ ហ្នឹងហើយសំខាន់យើង មកឲ្យស្រួលពេក ណាសំខាន់យើងចេះមេរៀននេះយើងឲ្យតែដឹងថាសេរីសេតុងអីទៅយើងអាចអានេះយ៉ាងហោចណាស់ក៏យើងរើសក្នុង3នៅប្រឡង3យក1 3យក1មានន័យថាឱកាសត្រូវ30%អូខេហ៎តែបើយើងអត់ប្រកាសមួយយើងយើងអាមួយនេះយើងដាក់ខុសអាអីអញ្ចឹងយើងសល់50 50ដែរណា 50 ដល់យើងមុនណាអានោះអ្វីដែលយើងបានរៀនណាយើងមិនអាចឲ្យទៅឲ្យគេចេញសំណួរមកប៉ក់ចំអ្វីដែលយើងរៀនហើយទេតោះខ្ញុំនិយាយហ៎មិនមែនថាសំណួរហ្នឹងគឺចេញមកប៉ក់ចឹងមកមិនមែនទេគេអាចកែតិចតួចទៅក៏ចម្លើយវាកែដែរណាសំខាន់អានេះទោះជាអានេះវាកែលេខរៀងឬក៏កែអក្សរអីតិចតួចក៏យើងនៅអាចពិនិត្យមើលថាត្រូវមួយណាដែរព្រោះអា A នេះវាដល់ខុសហើយណាណា ហើយ A នេះវាខុសយើងសល់50 50ដែរណាអញ្ចឹងបើអ្នកអត់បានរៀនគាត់ អឺបានតែ ចាក់ខ្សែ 25%ចាក់ខ្សែណាយើងបានរៀនយើង50 50ណាអញ្ចឹងការរៀនគឺមានតែប៉ុណ្្នឹងណាយើងឈ្នះគេបានតែ25%ដែរណាគួរសមដែរណាណាយើង50 50គេបានតែ25ឯងគេរើសមួយឱកាសត្រូវតែ25ឯងយើងរើសមួយឱកាសត្រូវ50%ណាអូខេហ៎ អយ អឺអានេះហៃកូស៊ួយអញ្ចឹង65នេះក៏រៀនដែរណាកុំសំណួរខ្ញុំច្រើនដែរក៏ទៅចាំផ្លែ 排水溝の先生って正しいのを一つ選びなさ い。 មុនដៃឈឺណាអូខ្ញុំមាន66សំណួរ ខ្ញុំមានអារម្មណ៍ថាដូចមានច្រើន ហ៎ អូមាន66ហើយក្រោយមកទៀតជាលំហាត់ ខ្ញុំហាត់អនុវត្តចាំផ្លែអឺអានេះលំហាត់អនុវត្តទេដូចជាអស់ហើយគ្រូអេសនៅក្នុងនេះមានច្រើនទៀតនេះអ្នកទាំងអស់គ្នាមានពេលអង្គុយរៀនខ្លួនឯងទៀតនេះនៅក្នុងនេះណាអ្នកទាំងអស់គ្នាក៏ click scan QR code ងាយណាព្រោះ link នេះយើងជា file PDF យើង click អត់កើតទេណា click កើតទេអាហ្នឹង ទីកើត click កើតដែរបើយើងអត់ click កើតទេយើងក៏យកបើ iPhone ក៏ scan ក៏បើកកន្លែងកាមេរ៉ាមកយើងដាក់លើហ្នឹង load ឲ្យ scan QR code ហ្នឹងឯងអានេះខាងវៀតណាមគេអ្នកធ្វើណាណាខាងវៀតណាមគេអ្នកធ្វើអានេះបើមានពេលអង្គុយធ្វើយ៉ាងដែរណាតែរវល់ពេកគេហៅផឹករហូតដល់ហ្នឹងរកពេលធ្វើអត់កើត តតតត ទុកទេអឺ Go S នេះទេតងអីថាដាស៊ីនេះមានពេលអនុវត្តលំហាត់នឹងតិចទៀតណាដូចឯងណាអឺថ្ងៃហ្នឹងយើងរៀនប៉ុណ្្នឹងសិនណាចាំផ្លែតអឺទូ គេ យើង ចេះ រៀនដល់50ពឹសណាចប់ទំព័រទី6ណាណា ហើយ អានេះអានេះអត់រៀនទេណាដោយសារតែគាត់ទៅសេអញញ៉ៃពេកណាតោះនេះអានេះតារាងពីរ៉ាមីតនេះមានអាពីរមានអា50ពឹសហើយអ៊ីប៉ាន់អេសេខាន់ឌីអញ្ចឹងនៅក្នុងមួយសភៅហ្នឹងយើងរៀនតែពីរហ្នឹងណាហើយអ៊ីប៉ាន់អេសេខាន់ឌីនេះយើងរៀនហើយយ៉ាងនេះណាមានអីគេខ្លះមាន Go S មានឧបករណ៍មានវត្ថុមានវត្ថុណា Go S សេរីសេតុងសេសូឧបករណ៍យើងមានគីកៃដូគឺអីហ្នឹងខាន់ឌីមនុស្សរ៉ូដូសាកយោសៈខាន់ឌីវត្ថុធាតុដើមហ្គេនសៃរីយ៉ូខាន់ឌីណាអាហ្នឹងយើងហៅថាអ៊ីប៉ាន់អេសេខាន់ឌីនេះណាហើយតទៅពេលអាលើនេះយើងមានអញ្ចឹងរោងចក្រមួយភាគធំយើងអនុវត្តក្រុមនេះណាអូខេហ៎ហាងលក់កាទៀវមួយភាគធំណាមានអាហាងលក់កាទៀវនោះគាត់លក់ឲ្យពួកអភិជនហូបគាត់លក់រៀងថ្លៃអញ្ចឹងគាត់ធ្វើរៀងស្អាតណាគាត់ប្រឡាក់អំបិលគាត់សោះទឹកក្តៅគាត់ច្បាច់ក្រូចឆ្មាលាយកាត់ក្លិនកាត់អីណាអូខេហ៎អញ្ចឹងអាយើងយកខាន់នីតែននេះអត់ដឹងស្អីទេណាទីសងទៅលើរោងចក្រមួយមួយគាត់គិតថាអីគេចំណុចសំខាន់របស់រោងចក្រគាត់គាត់យកអាយើងយកខាន់នីតែនហ្នឹងមកអនុវត្តអញ្ចឹងគាត់ដាក់អា CVP នេះណាគាត់រកគាត់រកវិភាគរកផលប៉ះពាល់មកថាអូខេអឺទឹកលាងអឺពវៀនជ្រូកលាងតែពីរទឹកអត់ស្អាតទេលាងទឹកក្តៅក៏អត់ស្អាតដែរតច្បាច់អំបិលណាតែច្បាច់វាត្រូវការកម្លាំងពលកម្មហ៎ត្រូវការពេលហ៎ច្បាច់ច្បាច់ក្រូចឆ្មាត្រូវការហ៎កាត់ក្លិនកាត់ចោលត្រូវការអត់ត្រូវការអញ្ចឹងបើគាត់គិតថាគាត់លក់ឲ្យភ្ញៀវធម្មតាគាត់មិនបាច់ធ្វើទេតែបើគាត់គិតថាភ្ញៀវឲ្យថ្លៃដែរកាទៀវធម្មតាគេលក់8000តែហាងគាត់លក់ដល់20000ហ្នឹងអញ្ចឹងគាត់សម្អាតឲ្យស្អាតទៅហើយគាត់លក់20000ទៅអូខេអញ្ចឹងយើងយកខាត់ឌីតែននេះអត់ដឹងថាស្អីទេគឺអាស្រ័យទៅលើក្រុមហ៊ុនមួយមួយគាត់អ្នកកំណត់ណាអាហ្នឹងចប់50ពឹសហ្នឹងបើក្នុងសភៅទៅសេបែកអូហូស្ទឹកឡើងវិញ9មនុស្សអស់ណាគីហ្គៃយោអ៊ីងតាមមុនខ្ញុំរៀនតាមសភៅគឺសិស្សមួយភាគធំអត់យល់ហ្មងសិស្សមួយភាគធំបកតាមសភៅវាអាននេះអាសាពឹ hazard analyze 日本語通訳機械要因分析有用管理点ですがハサプそのまま使ってますបកតាមសភៅគឺរៀនអត់យល់ហ្មងណា ឥឡូវទី6ហ្នឹងចប់ប៉ុណ្ ពេល ណឹង ពេលខ្ញុំរៀនដំបូងខ្ញុំខ្ញុំវល់តែតាហ្នឹងហាប់តាពឹកហ្នឹងវល់ហ្មងអត់យល់អីមកបន្តិចហ្មងដល់ពេលឥឡូវយល់ យើងអានតារៀនអត់គ្រូមិនងាយអូនទេរៀនអត់មានគ្រូ ខ្ញុំ មិនងាយ គិតតែ ថា ដែរហ្នឹង ស្អីស្អីណា ខ្ញុំ អានេះ គិតថារៀនអត់គ្រូដូចយើងនៅនៅកណ្ដាលកោះនៅកណ្ដាលនៅកណ្ដាលសមុទ្រអត់ ផ្លូវ មានកោះត្រើយហ្នឹង ចុះឥឡូវខ្ញុំថ្ងៃហ្នឹងចប់ត្រឹមទី6ហ្នឹងណាណា ហើយ ខ្ញុំបិទ Zoom សិនចាំដែរ stop.